بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. قال الله تبارك وتعالى: أعوذ بالله من الشيطان الرجيم. إن أول بيت وضع للناس للذي ببكة مباركا وهدى للعالمين، فيه آيات بينات مقام إبراهيم، ومن دخله كان آمنا. ولله على الناس حج البيت من استطاع إليه سبيلا، ومن كفر فإن الله غني عن العالمين. الحمد لله. بابون ساس الإسلام كتي كروب كاني كي جو كيوكني ساك تمي مراتيت نخلون كم وثي ويتكا في بيئسا في باب إسلام كتون تنم برتين بات دا جو نلق لا نخلون رتريني كي លក្ខណៈពិសេសឬក៏ឧត្តមភាពនៃទឹកដីទីក្រុងមក្កាអ៊ុលមុករមះដែលជាទីកំណើតរបស់នប៊ីយើមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំកាលពីថ្ងៃមុនគឺយើងបានលើកឡើងអំពីម៉ាឌីណាទុលមូណាវ៉ារ៉ាតែថ្ងៃនេះគឺយើងបានចូលដល់មក្កាអ៊ុលមុករមះដែលជាទីកំណើតរបស់នប៊ីយើមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំដែលជាទីកន្លែងមួយស្ថិតនៅក្នុងក្រៅបេះដូងនៃប្រជាជនអ៊ីស្លាមទាំងអស់ដែលយើងទាំងអស់គ្នាប៉ងប្រាថ្នាទៅកាន់ទីនោះក្នុងមួយជីវិតឲ្យបានម្ដងដើម្បីបំពេញកាតព្វកិច្ចហជីនៅបៃតុលឡៃលហារ៉ាមដែលស្ថិតនៅមស្ជីដុលហារ៉ាមនៅមក្កានោះបងប្អូនអ៊ីស្លាមជាទីគោរពក្នុងរយៈពេលនេះផងដែរគឺយើងបានលើកឡើងនៅប្រធានបទដែលមានវិក្កាមចូលរួមនៅក្នុងរយៈពេលនេះគឺអូស្តាតមានវាគ្មិនរបស់យើងឧស្តាតមូហាម៉ាត់ហាសាននៅខេត្តកែបដែលបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណានៃប្រទេសអារ៉ាប៊ីសាអូឌីតឧស្តាតមូហាម៉ាត់បិនអាប៊ូបាកាណូសេមរៀបបានបញ្ចប់ថ្នាក់បញ្ញាបត្រអូសូលូឌីននៅសាកលអ៊ីស្លាមអាលជាមីអ៊ាតអ៊ីស្លាមីយ៉ាបិលម៉ាឌីណាទីលមូណាវ៉ារ៉ាហើយឧស្តាតយូសុអាមីនបញ្ចប់ការសិក្សានៅទីក្រុងរីយ៉ាដជាមីអ៊ាលអ៊ីម៉ាមរៀតអញ្ចឹងអ្វីដែលយើងលើកឡើងនៅក្នុងថ្ងៃនេះអ៊ីនសាអល់ឡោះជាកិច្ចបឋមនេះគឺយើងជួបជាមួយនឹងអ៊ូស្តាតអាប៊ូបាកាមូហាម៉ាត់ដើម្បីធ្វើការបកស្រាយទៅលើប្រធានបទដែលយើងនៅលើកឡើងនៅក្នុងរយៈពេលនេះសាឡាមអាឡៃគុំអ៊ូស្តាតអាប៊ូបាកាវ៉ាអាឡៃគុំអ៊ូសាឡាមរ៉ហមាតុលឡាហ៊វ៉ាបារកាតូអ៊ូស្តាតរ៉ាមលីអាលហាំឌូលីឡាហ៍សុខសប្បាយអ៊ូស្តាតالحمد لله صب صباي الحمد لله يا كورجان يا ចឹងថ្ងៃនេះយើងបានជួបគ្នាម្ដងទៀតនៅក្នុងកម្មវិធីរបស់យើងហើយសង្ឃឹមថាអូស្តាតនឹងព្យាយាមដើម្បីបកស្រាយពន្យល់ដល់ឧបមសាររបស់យើងទៅនឹងពិធីរបស់ដែលយើងបានលើកឡើងយ៉ាអ៊ីនសាអល់ឡោះគឺយើងនឹងជួបអូស្តាតអូស្តាតមូហាម៉ាត់សឡាមអាឡៃគុំរ៉ហមតុលឡោះសាកសំឡេងតិចالسلام عليكم أستاذ محمد أستاذ محمد السلام عليكم وعليكم السلام ورحمة الله يا لو تي ساوس ملين تي يا تات أي جن دبي كم أي بيلي ربع جن كلون تو داي أبيا جن جاب دام كم تي ربع جن تام دان كي بتهم سوم جو جمود أستاذ محمد بن حسن អឺស្ថានកម្មវិធីរបស់យើងនារីត្រីនេះគឺយើងនឹងលើកឡើងអំពីឧត្តមភាពនៃទីក្រុងមក្កា
ដែលជាទីកំណត់របស់នប៊ី Muhammad sallallahu alaihi wasallam ហើយជាប្រភពនៃការបញ្ចុះវ៉ាហ្យូប្រភពនៃការបញ្ចុះនៅអល់កុរអានការីមអូស្តាសូមអូស្តាលើកឡើងបន្តិចអំពីភូមិសាស្ត្រនៃទីក្រុងមកកះឈ្មោះហើយនិងតំបន់របស់វាស្ថានភាពភូមិសាស្ត្រនៃទីក្រុងមកកះសូមអញ្ជើញស្តាប់យ៉ាសាត់ខ្ញុំស្ដាប់អត់បានមិញហ្នឹងតើសំណួរហ្នឹងទៅជិះទៅណាវិញអូស្តាតមូហាំម៉ាត់អូស្តាតអាប៊ូបាការយ៉ាសាត់មូហាំម៉ាត់អូស្តាតមូហាំម៉ាត់ហាសានអាប៊ូបាការបិស្មិលឡាអលហាំឌីលឡាណាមណាមតផ្ដាល់សាតផ្ដាល់បិស្មិលឡាអលហាំឌីលឡាវស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីលឡាអិនសាអាឡោះបាននិយាយពីទីតាំងនៃអលមកកះមុករ៉ាម៉ាដែលយើងស្គាល់ទាំងអស់គ្នាថាវាជាកិបឡាតទិសដៅដែលយើងសម្រាប់យ៉ាងគោរពទាំងអស់គ្នាសម្រាប់អ្នកកាន់សាសនាឥស្លាមនោះគឺឥឡូវនេះបើយើងនិយាយពីទីតាំងនៅក្នុងប្រទេសគឌវានៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតភាគខាងលិចនៃរាជធានីរីយ៉តដែលមានចម្ងាយប្រហែល1300គីឡូហើយនឹងវានៅខាងត្បូងមាឌីណាអលមូណាវ៉ារ៉ោះឬទួនទួនរបស់យើងគាត់បានលើកឡើងពីថ្ងៃមុនហើយចម្ងាយប្រហែលពី400ដល់450គីឡូទៅតាមផ្លូវរបស់វាហើយចម្ងាយពីទីក្រុងយិនដែរដែលបងប្អូនរបស់យើងតែងតែទៅធ្វើហាជីនៅទីនោះហើយបានចុះនៅប្រលានយន្តហោះនៅទីនោះនេះគឺមានចម្ងាយប្រហែលពី72ឬ75គីឡូតែអ្វីដែលខ្ញុំចាំនឹងដឹងតាមជាក់ស្ដែងគឺ75គីឡូប៉ុន្តែជាផ្លូវការពីច្រើនគេសរសេរថាជា72ហើយវាប្រហែលជារវាងពី65គីឡូទៅ7ជាងដែរចម្ងាយពីក្រុងតាអ៊ីហ្វវាយ៉ាមកកាហ៍អល់មូការ៉ាម៉ាវាគឺជាតំបន់មួយដែលពោពេញទៅដោយចលងភ្នំហើយនៅទីនោះគឺមានកាបាហ្នឹងហើយដែលជាកិបឡាបាទជាងតើសិនអរនេះវាស្ថិតនៅក្នុងការគ្រប់គ្រងរបស់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតដែលយើងស្គាល់ថាជាប្រទេសសាអូឌីសពថ្ងៃហើយទីតាំងសម្រាប់ភូមិសាស្ត្រនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតហ្នឹងគឺវានៅភាគខាងលិចហ្នឹងឯងដូចអ្វីដែលខ្ញុំលើកឡើងជាងសំខាន់យើងជ្រាបបាននឹងស្គាល់អំពីតាំងនោះបាទអញ្ចឹងឡាអូស្តាតអូស្តាតតាមដែលយើងដឹងគឺថាដើមឡើយមកកះនេះនៅតំបន់កាបាសនេះតើគឺសត្វតែជាភ្នំមែនទេអូស្តាតបាទជាទូទៅវាគឺជាតំបន់ភ្នំបាទអរគុណច្រើនអូស្តាតដែលបានបញ្យលស្រួលស្រួលអំពីស្ថានភាពនៃទីក្រុងម៉ាឌីណាអស្ចារ្យសរេសំឡេងទេណាវគ្គក្រោយគឺយើងជួបសាកឡោះទៀតអ៊ីនសាអល់ឡោះបន្លែងវលេងតិចអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះណែណែអ៊ីនសាអល់ឡោះសាអ៊ូបាកាត់សាឡាមអាឡៃគុំលឺអត់វ៉ាឡៃគុំសាឡាមរ៉ហ្មាតុលឡាហ៊ីបារកាត់យ៉ាបាញ់មិញនេះគឺយកបានលឺហើយនៅការលើកឡើងរបស់អស្ចារ្យមហាម៉ាត់អំពីទឹកដីនៅភូមិសាសនៃទីក្រុងមកាដែលនៅទីនោះគឺជាកិបឡាតដែលយើងស្បែតម្រង់ទៅដល់អគ្នានៅក្នុងការសាឡាត់របស់យើងអូស្តាតអូស្តាតអាចរៀបរាប់ខ្លះបានទេថានៅមកកាសនេះមានអ្វីខ្លះដែលជាតំបន់ពិសិដ្ឋឬក៏ជារបស់ដែលទីសក្ការៈយើងហៅថា
របស់ដែលបរិកាត់ណាសម្រាប់សាសនាឥស្លាមរបស់យើងអលហាំឌូលីលាហ៍វស្សឡាតវស្សឡាមអាឡារ៉ូស៊ូលីលាហ៍វ៉ាឡាអាលីហ៊ីវស្សាប៊ីហ៊ីអជម៉ាអ៊ីនម៉ាបាឌអ៊ុមមុលអ៊ីស្លាមជាទីគោរពរាប់អានអស្សឡាមអាឡៃគុំរ៉ហ្មាតុលឡាហ៍វ៉ាបារកាតូយ៉ាឡាសុំឆ្លើយចំពោះសំណួររបស់ទូរំលីដែលបានសួរអំញ្ញមិញតាក់ទងទៅនឹងកន្លែងដែលមានហ្វាឌីឡាត់ណាផ្ដុំភាពឬក៏កន្លែងដែលមូលានៅក្នុងទឹកដីមក្កាទុលមុកររមាដែលជាទឹកដីដែលមានដែលជាទឹកដីដែលអល់ឡោះដែលជាទឹកដីដែលមហាជ្រះស្អាតនិងស្អាតស្អំជាងគេបង្អស់នៅលើផែនដីហើយវាគឺជាទឹកដីដែលអល់ឡោះសុផានាហូវតអាឡាស្រឡាញ់ជាងគេបង្អស់នៅលើផែនដីហើយវាគឺជាទិសដៅឬក៏ជាកិបលាត់របស់អ្នកអ៊ីស្លាមទូទាំងពិភពលោកទូទាំងអាឡាំយ៉ាអញ្ចឹងយើងដឹងហើយថានៅទីនោះគឺមានកាបាអល់មូសារ៉ហ្វាគឺជាបៃតិលឡាហ៍អល់ហារ៉មគឺជាកន្លែងគោរពសក្ការៈដំបូងគេបង្អស់ដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានដាក់សម្រាប់មនុស្សលោកនៅលើផែនដីនេះដោយដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលក្នុងសូរ៉ាតអ៊ីប្រាហ៊ីមអ៊ីនណអវលបៃតិនវុឌុអ៊ាលិនណាសលលាឌីប៊ីបកាមូបារកវ៉ហូដលលីនណាសលអាលវ៉ហូដលលីលអាលមីនអញ្ចឹងក្នុងអាយ៉ានេះមានន័យថាពិតប្រាកដណាស់ផ្ទះឬក៏កន្លែងដែលគោរពសក្ការៈដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានដាក់សម្រាប់មនុស្សលោកមុនដំបូងគេរបស់នោះគឺកាបាបៃតិគឺបៃតិឡាយ៉ាដែលពុពេញទៅដោយមូបារកានពុពេញទៅដោយបរកាត់ពោជ័យវ៉ាហ៊ុដលលអាឡាមីនហើយនឹងការចង្អុលបង្ហាញទៅចំពោះពិភពលោកអាឡាមឌុនយ៉ាអញ្ចឹងយើងដឹងហើយថានៅទីនោះគឺមានកាបារបស់បៃតិលលហារ៉ាមយ៉ាដែលជាកន្លែងយើងទាំងអស់គ្នាទៅបំពេញរុកុនហាជីនឹងបំពេញនៅអ៊ុំរ៉ះហើយជាកន្លែងដែលបងប្អូនអ៊ីស្លាមទៅតវ៉ាហ្វនៅជុំវិញកាបាហើយនៅទីនោះគឺមានអាហាជរុលអស្វាត់ពីថ្មខ្មៅដែលវាមកអំពីឈុលកាអាហាជរុលអស្វាត់មីនលជណ្ណាយ៉ានៅទីនោះគឺមានអសហ្វាអសៃយូអសហ្វាវលម៉ារវ៉ាដោយដល់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានប្រាប់ថាអ៊ីនណសហ្វាវលម៉ារវ៉ាតមីនឆាអ៊ីរីឡាហ៍فمن حج البيت او اعتمر فلا جناح عليه ان يطوف بهما يا ជាងគឺមានសូហ្វានិងម៉ារវ៉ាហើយនៅទីនោះគឺមានអណ្ដូងហ្សាំហ្សាំនិងមកាមអ៊ីប្រាហ៊ីមដែលបតតិឌូមីមកាមអ៊ីប្រាហ៊ីមមូសលាយ៉ាអញ្ចឹងទឹកដីមក្កាទុលមុកររមាគឺជាទឹកដីដែលឥតិហ្វាកអ៊ុលម៉ាការមរុមតិរបស់អ៊ុលម៉ាអ៊ីស្លាមទាំងអស់ថាគឺជាទឹកដីដែលល្អប្រសើរជាងគេបង្អស់នៅលើផែនដីហើយវាគឺជាទឹកដីដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាស្រឡាញ់ជាងគេបង្អស់នៅលើឌុនយ៉ានេះហើយហាឌីសនរស៊ូលឡោះសលឡាហ៍អាឡៃហ៊ីវ៉ាសឡាំបានបញ្ជាក់ថាអ៊ីននាគីឡាខៃរអរឌីឡាហ៊ីវ៉ាអហាប់អរឌីឡាហ៊ីអ៊ីឡាឡោះ
laula anni ukhrijtu minki ma kharajtu ចឹង Rasulullah sallallahu alaihi wasallam បានជាក់ថាពិតប្រកបណាស់ទឹកដីមកកាសគឺជាទឹកដីដែលល khairu ardillah ជាទឹកដីដែលល្អប្រសើរជាងគេគឺនៅលើផែនដីហើយវាគឺទឹកដីដែល Allah subhanahu wa ta'ala ស្រឡាញ់ជាងគេផងដែរជាងនប៊ីបានបញ្ជាក់ថាបើសិនជាខ្ញុំមិនត្រូវបានគេបណ្ដេញចេញទេនោះគឺខ្ញុំមិនចេញពីទឹកដីមកកាសឡើយអញ្ចឹងគឺជាទឹកដីដែល Rasulullah sallallahu alaihi wasallam ស្រឡាញ់ជាទីបំផុតយ៉ាហើយទឹកដីដែលពុពេញទៅដោយប្រកាសដោយនឹងបានលើកឡើងអំពីអាយ៉ាតអ៊ុលកូរ៉ានអំបញ្ញមិញយ៉ាអញ្ចឹងនេះគឺជានឹងសង្ខេបតទៅទៅនឹងបន្លែងដែលប្រកាសដែលដែលមាននៅទីនោះទូរំលីយ៉ាខ្ញុំសូមសង្ខេបតែប៉ុណ្ណេះសិនយ៉ាអរគុណច្រើនសាទអលហាំឌុលឡាយកបានដឹងអំពីហ្វាឌីឡាតដែលអស្ចារ្យបានលើកឡើងអលហាំឌុលឡាអញ្ចឹងនេះគឺជាទឹកដីមួយដែលមានកន្លែងណាមួយដែលល្អប្រសើរជាងមក្កាដែលអល់ឡោះសុបតាឡាដាក់ជាកន្លែងសម្រាប់មនុស្សទៅធ្វើហាជីនៅទីនោះនឹងជាទិសដៅគៀបដាក់របស់ជំនសិនទេអស្ចារ្យយូសុបបន្ថែមពីបានទេរំលឹកតតងនឹងហ្វាឌីឡាតដែរយ៉ាអស្ចារ្យបកការសំហ្វាឌលលន់សុំរំលឹកចំពោះលូនលាននឹងបងប្អូនឥស្លាមទាំងអស់ថាយើងដឹងហើយថាហ្វាឌីឡាតដែលយើងសម្បះយ៉ាងនៅមស្ជីដុលហារ៉ាមមស្ជីដុលកាបាគឺជាកន្លែងដែលយើងទទួលបាននៅប៉ះឡាធម្មទេញអំពីអល់ឡោះស៊ូបហានាហ៊ូវតាអាឡាដោយដែលនប៊ីយើងមហាម៉ាត់សល្លឡោះអាឡៃហ៊ីវសាឡាមបានបញ្ជាក់ថាសាឡាតុនហ្វីមស្ជីឌីហាដាខៃរុនមីនអលហ្វីសាឡាអ៊ីឡាមស្ជីដុលកាបាណាអញ្ចឹងនប៊ីបានបញ្ជាក់ថាការសម្បះយ៉ាងនៅក្នុងមស្ជីដរបស់គាត់នៅម៉ាឌីណានោះគឺល្អជាង1000សម្បះយ៉ាងលើកលែងតែនៅមស្ជីដុលហារ៉ាមមក្កាតែប៉ុណ្ណោះគឺវាលើសល្អជាងនោះអញ្ចឹងនប៊ីបានបញ្ជាក់នៅហាឌីសផ្សេងមួយទៀតថាវ៉ាសាឡាតុនហ្វីលមស្ជីដុលហារ៉ាមអាប់ដលមីន100000សាឡាហ្វីម៉ាស៊ីវ៉ាហ៊ូអញ្ចឹងមួយវកទូនៅក្នុងមស្ជីដមស្ជីដុលហារ៉ាមនៅមក្កាគឺល្អជាង100000យើងហៅថា140000ឬក៏100000នៃសម្បះយ៉ាងអល់ឡោះអក្បាត់នេះគឺជាហ្វាឌីឡាតដ៏ធំធេងដែលយើងទទួលបានអនុពេលដែលយើងទៅសម្បះយ៉ាងនៅមស្ជីដុលហារ៉ាមមស្ជីដុលកាបានៅបៃតុលហារ៉ាមនោះយ៉ាអញ្ចឹងនេះគឺជាហាឌីសដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានបញ្ជាក់ថាសម្បះយ៉ាងនៅមស្ជីដុលហារ៉ាមគឺទទួលបានប៉ះឡា100000ឯណោះយ៉ាក្នុងមួយបកទូអញ្ចឹងបើយើងយកទៅគុណជាមួយនឹង5បកទូគុណជាមួយនឹងមួយឆ្នាំតើវាឡើងដល់កម្រិតណាទូរ៉ាប់លីអញ្ចឹងដូចយើងដឹងហើយថាគឺប្រមាណលិនបានស្ដាប់នៅខុតបារបស់ Sheikh Shureen ក៏បាននិយាយដល់សង្កេតថាបើយើងយកមកគុណណាជាមួយនឹងមួយបកទូមួយឆ្នាំណាទូរ៉ាប់លីគឺប្រមាណជា35.4 លានអល់ឡោះអស្ចារ្យស្មើនឹង35.4 លានអាហ្នឹងមកវកទូក្នុងមួយឆ្នាំចុះទម្រាំ5វកទូហើយយើងគុណមួយឆ្នាំ
តើវាឡើងដល់ដល់ប្រមាណទួលនេះអញ្ចឹងចង់និយាយថាកិច្ចពិណាត់ដ៏ធំធេងដែលយើងទទួលបានដែលយើងទៅសម្បះយ៉ាងនៅម៉ាស៊ីលហារ៉ាមនោះគឺបាសឡាយ៉ាអញ្ចឹងសូមអន្តរបណ្ដឹងសិនទួលនេះសូមអរគុណអល់ឡោះអក្បរយ៉ាជាសាកឡាខេរ៉ាអល់ហាំឌីលឡាមានថាបាសឡាច្រើនមែនទែនជាទេបងប្អូនឥស្លាមជាទីគោរពយើងគួរតែខ្នះខ្នែងធ្វើយ៉ាងណាខកខំរកស៊ីដើម្បីបង្កើនចំនួនរបស់ច្រើនឲ្យយើងមានឱកាសទៅបៃតិលហារ៉ាមណាទៅជីរ៉ាទៅសួរសុខទុក្ខដោយធ្វើហាជីនិងអ៊ុំរ៉ាហ៍នៅទីនោះអ៊ីនសាអល់ឡោះហើយសូមទូអាអ៊ីនសាអល់ឡោះតាឡាឲ្យយើងទាំងអស់គ្នាអាចមានលទ្ធភាពទៅទីនោះទាំងអស់គ្នាដើម្បីទទួលបាននូវនិមិត្តនិងបរិកាត់ដែលលោកសាស្ត្រាបានលើកនៅក្នុងសម្បញ្ញមាននេះចា៎ឧស្សាហ៍ថ្ងៃនេះផងដែរគឺយើងមានឧស្សាហ៍យូសុះគាត់ក៏បានចូលរួមជាមួយយើងផងដែរសាឡាមអាឡៃគុំឧស្សាហ៍វ៉ាអាឡៃគុំអស្សាឡាមវ៉ារ៉ះម៉ាតុលឡោះតាអាឡាវ៉ាបារកាតូអល់ហាំឌីលឡាយ៉ាអញ្ចឹងយប់នេះឃើញថាសំឡេងឬច្បាស់ជាងថ្ងៃមុនដោយសារថ្ងៃមុនគឺដាក់រួលតិចណាសំឡេងនិយាយច្រើនប៉ុន្តែសំឡេងសូមលើតែថ្ងៃនេះអល់ហាំឌីលឡាអញ្ចឹងឧស្សាហ៍យើងបានពិភាក្សាអំពីជជែកអំពីទឹកដីមកកាសចំពោះស្ថានភាពវិញតើសាស្ត្រអាចលើកឡើងបន្តិចបានទេអំពីស្ថានភាពដែលមកកាសនេះគឺអល់ឡោះស៊ុបហានវតាឡាបានបញ្ចុះនៅក្នុងអល់កុរអានបានបញ្ជាក់ប្រាប់អំពីទឹកដីមួយដែលល្អប្រសើរហើយដែលអល់ឡោះស៊ុបហានវតាឡាការពារយោសាទសូមលើកឡើងបន្តិចអំពីប្រវត្តិនៃការការពារជាឧទាហរណ៍និងជាព្រឹត្តិការណ៍ដែលបញ្ជាក់អំពីការការពារជាពរអល់ឡោះស៊ុបហានវតាឡាទៅលើទឹកដីមកកាសនៅសម័យមុននិងសម័យនាប៊ីសុលឡោះអាឡៃសាឡាមបាទយ៉ាអរគុណអស្តារំលីبسم الله الرحمن الرحيم نستعين ولا عدوان إلا على الظالمين والصلاة والسلام على رسول الله المبعوث رحمة للعالمين نبينا ورسولنا وحبيبنا محمد بن عبد الله وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين أما بعد الحمد لله جنب بأقوانا មកកាសដែលតតួនមិញមិញបងប្អូនទាំងអស់បានស្ដាប់ឮវិក្កមិនទាំងពីររូបដំបូងគឺអូស្តាអប៊ូបាកានិងអូស្តាមូហាម៉ាត់ហាសានដែលនិយាយអំពីទីតាំងរបស់មកកាសហើយនឹងឧត្តមភាពឬក៏ទីកន្លែងដែលពិសិដ្ឋដែលមាននៅទីនោះហើយជាទីប្លាតរបស់អ្នកអ៊ីស្លាមទាំងអស់ហើយដូចនេះហើយទឹកដីមកកាសនេះជាទឹកដីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានជ្រើសរើសសម្រាប់ណាប៊ីដ៏ស្អាតស្អំណាប៊ីដែលជាគេហៅថាមេទាំងអស់ណាប៊ីគឺណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ូវ៉សាឡាំអញ្ចឹងតាមពិតទឹកដីមកកាសនេះមុននឹងតាំងពីសម័យមុននឹងណាប៊ីកើតរហូតដល់សម័យឥឡូវនេះគឺមានព្រឹត្តិការណ៍ដែលអាក្រក់កើតឡើងទៅលើទឹកដីមកកាសចំនួន
3លើកដែលត្រុសត្រុសដែលសង្ខេប3លើកនេះជាព្រឹត្តិការណ៍ដែលគេគិតថាព្រឹត្តិការណ៍ដ៏ធំធេងតាមពិតច្រើនលើកក៏ទៀតដែលព្រឹត្តិការណ៍តូចតូចតូចដូចជាមានការស៊ីអាសមកបំពេញចូលទៅលើទឹកដីមកកាសនឹងដើម្បីចង់សម្លាប់ឯមកកាសហើយជាដើមអញ្ចឹងមានហោហែក៏ប៉ុន្តែអ្វីដែលលិតចង់លើកគឺព្រឹត្តិការណ៍3ដែលកើតឡើងនៅទីក្រុងមកកាសសម័យមុននាប៊ីរហូតដល់សម័យបច្ចុប្បន្នយ៉ាងនេះអញ្ចឹងព្រឹត្តិការណ៍ទី1ដែលយើងបានដឹងទាំងអស់គ្នាព្រឹត្តិការណ៍ដែលកើតឡើងរវាងអាប់រ៉ាហាដែលគេហៅថាតបដំរីដែលយើងស្គាល់គ្រប់គ្នាថាតបដំរីជាមួយនឹងមេដឹកនាំមកកាសដែលសម័យនោះឈ្មោះថាបកកាសនឹងនៅទីនោះអញ្ចឹងនៅឆ្នាំអ៊ូឡាម៉ាអ្នកប្រវត្តិវិទូបានលើកឡើងខុសខុសគ្នាបន្តិចបន្តួចក៏ប៉ុន្តែនិយាយឲ្យរួមថាឆ្នាំកើតឡើងហ្នឹងគឺនៅខែរ៉ូប៊ីអលអាវ៉ាល់ឬក៏នៅខែស្មើនឹងខែយើងគឺខែមេសាខែ4នៅឆ្នាំ53មុនហិជ្រោះ53មុនហិជ្រោះហ្នឹងគឺឆ្នាំមីឡាតយើងឬក៏ឆ្នាំគ្រិស្តសករាជយើងនេះគឺឆ្នាំ571គ្រិស្តសករាជហ្នឹងក៏កើតឡើងគេសោះរវាងអាប់រ៉ាហាដែលជាមួយនឹងមេដឹកនាំបកាសសម័យហ្នឹងគឺមេដឹកនាំមកកាសសម័យហ្នឹងគឺអាប់ឌុលមូតាលីបប៊ីនហាស៊ីមដែលជាជីតារបស់ណាប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាំអញ្ចឹងពេលនោះអាប់រ៉ាហាបន្ទាប់ពីគាត់បានសាងកាបាមួយដុល្លារនៅទីក្រុងសិនអាប្រទេសយ៉ាម៉ាន់នៅឆ្នាំហ្នឹងអញ្ចឹងពេលនោះគាត់ចំណែនដោយសារឃើញមនុស្សលោកភ័យច្រើននាំគ្នាទៅមកកាសទៅធ្វើរុកុនហាជីនិងតូវ៉ាហ្វនៅមកកាសអញ្ចឹងពេលនោះអាប់រ៉ាហាមានការចំណែនចង់សួរសាថាអញ្ចឹងបានន័យថាមនុស្សកាលមុនសម័យនបីសឡោះអាឡៃសឡាមនោះទៅទៀតឬដែលប្រមូលផ្ដុំទៅមកកាសទៅបៃតុលអលហារ៉ាមនឹងឲ្យកើតឡើងការប្រមូលផ្ដុំទៅមកកាសគឺមុននបីទៅទៀតដោយសារអីដោយសារពេលដែលនបីអ៊ីប្រាហ៊ីមអាឡៃសឡាមគាត់ធ្វើកាបាសាងកាបាហើយនឹងអល់ឡោះស៊ុបហានតាឡាប្រាឲ្យនបីអ៊ីប្រាហ៊ីមទូអានឹងហើយវ៉ាអ៊ិឌ្ឍិនហ្វីនណាសប៊ីលហជយាតូករីជាលវ៉ាអាឡាគុលលីដាមីរីយាទីណាមីនគុលលីហ្វជអាមីកលីយាស្ហាឌូមានាហ្វីអាឡាហុមវ៉ាយាធគូរស្មអល់ឡោះហ្វីអាយាមីនម៉ាក់លូម៉ាតអាឡាម៉ារ៉ហ្សាកូហុមមីនបាហ៊ីមាតិលអានអាមជាក្នុងអាយ៉ាតនឹងដែលអល់ឡោះស៊ុបហានតាឡាប្រាឲ្យនបីអ៊ីប្រាហ៊ីមនិងកូនគាត់អ៊ីស្ម៉ាអ៊ីលបន្ទាប់ពីសាងកាបារួចនឹងគឺហាវមនុស្សពេលនោះអល់ឡោះស៊ុបហានតាឡាប្រាប់ថាwaj'al af'idat an-nas tahwi ilayhim បានន័យថាអល់ឡោះប្រាប់ឲ្យនប៊ីអ៊ីប្រាហ៊ីមឌូអាហើយតាហ្វ៊ីឡៃហាអញ្ចឹងពេលនោះអល់ឡោះនឹងឲ្យមនុស្សទាំងអស់ហ្នឹងមានចិត្តមានចិត្តគួចមួយថាចង់ទៅទីនោះសូម្បីតែកន្លែងហ្នឹងយើងដឹងហើយថាកិស្សាដែលនប៊ីអ៊ីប្រាហ៊ីមយកប្រពន្ធគាត់ហាជាតទៅដាក់ចោលនៅមកកាសហ្នឹងពេលនោះអត់មានអីទេនប៊ីអ៊ីប្រាហ៊ីមថារ៉ាប៊ីអ៊ីនីអស្កាន់ទូមីនធូរីយាទីប៊ីវ៉ាឌីនغير ذي زرع عند بيتك المحرم يا الله ខ្ញុំបានយកគ្រួសាររបស់ខ្ញុំមកទុកនៅកន្លែងនេះវ៉ាឌិននៅចន្លោះចន្លោះភ្នំមួយដែលអត់មានអ្វីៗទាំងអស់អត់មានរុក្ខជាតិអ្វីៗទាំងអស់ក៏ប៉ុន្តែអល់ឡោះថាម៉េចអល់ឡោះថាដាក់សិនទៅហើយធ្វើកាបាស់នឹងទៅអល់ឡោះសុបតាឡានឹងឲ្យមនុស្សា
គេហៅថាមានចិត្តមួយគួចចង់ទៅទីណាអញ្ចឹងពេលនោះមនុស្សក្រោយពីណាប៊ីអ៊ីប្រាហ៊ីមមកតបពីណាប៊ីអ៊ីប្រាហ៊ីមទូអានាំគ្នាទៅកាបាហ្នឹងតាមគេហៅថាទូអារបស់ណាប៊ីអ៊ីប្រាហ៊ីមអល់ឡោះអល់ឡោះទទួលយកនៅការទូអារបស់ណាប៊ីអ៊ីប្រាហ៊ីមហ្នឹងអញ្ចឹងមនុស្សនាំគ្នាទៅតវ៉ាក្នុងកាបាក៏ប៉ុន្តែវ៉ាឡោះអាឡាំពេលហ្នឹងគឺការធ្វើហាជីហ្នឹងជាគេហៅថាតាមឈរិអត់ណាប៊ីអ៊ីប្រាហ៊ីមឬយ៉ាងណាគឺអាហ្នឹងយើងមសអាឡាហ្នឹងឬផ្សេងទៀតតែគ្រាន់ចង់បញ្ជាក់ថាមនុស្សសម័យហ្នឹងមុនណាប៊ីហ្នឹងគឺនាំអ្នកទៅប្រមូលផ្ដុំតវ៉ាក្នុងកាបាហ្នឹងហើយហើយដូច្នេះហើយធ្វើឲ្យអាប់រ៉ាហាគាត់ចំណែនឃើញទេគាត់ចំណែនជាងគាត់ធ្វើកាបាមួយទៀតនៅឆ្នាំ571ហិជរ៉ោះហ្នឹងអឆ្នាំ571គ្រិស្តសករាជហ្នឹងមុនណាប៊ីកើតអញ្ចឹងធ្វើនៅទីក្រុងសនាប្រទេសយ៉ាម៉ាន់ហើយហៅមនុស្សមកកន្លែងហ្នឹងក៏ប៉ុន្តែដោយសារអីដោយសារមនុស្សអត់ទៅដោយសារអីដោយសារអល់ឡោះថែរក្សាសន្យាជាមួយនឹងណាប៊ីអ៊ីប្រាហ៊ីមគឺកាបាមូសរ៉ាហ្វាដែលមាននៅទឹកដីមក្កានេះឯងអញ្ចឹងមនុស្សអត់ទៅពេលណាមនុស្សអត់ទៅធ្វើឲ្យអាប់រ៉ាហាំខឹងអញ្ចឹងអាប់រ៉ាហាំក៏ដឹកនាំគេហៅថាតាហានដំរីរបស់គាត់ហ្នឹងទៅរំលីកាបានតែម្ដងអញ្ចឹងគាត់ដឹកឆ្លងកាត់ទីក្រុងឆ្លងកាត់ប្រទេសយ៉ាម៉ាន់ចូលសាអូឌីឆ្លងកាត់ខេត្តរបស់សាអូឌីមួយគឺខេត្តតូអេហ្វដែលទួនម៉ាត់គាត់បានលើកឡើងមិញថា70គីឡូជាងពីទីក្រុងមក្កាហ្នឹងអញ្ចឹងគាត់ឆ្លងកាត់តូអេហ្វហ្នឹងគាត់ទៅចង់វាយតូអេហ្វក៏ប៉ុន្តែអាមីរតូអេហ្វមេដឹកនាំតូអេហ្វគាត់ថាកុំវាយខ្ញុំកុំខ្ញុំអត់ដឹងអីទេហើយកាបាស់ក៏មិនមែនដល់ទឹកដីខ្ញុំដែរហើយក៏ពេលនោះមេដឹកនាំតូអេហ្វហ្នឹងបញ្ជូនបុរសម្នាក់ដែលស្គាល់កាបាស់ហ្នឹងដែលស្គាល់មក្កាហ្នឹងឲ្យដឹកនាំអាប់រ៉ាហាំនិងតាហានដំរីរបស់គាត់ដើម្បីទៅដល់កាបាស់បុរសម្នាក់ហ្នឹងឈ្មោះអាប៊ូរ៉ាហ្គលអញ្ចឹងពេលណាដល់ពាក់កណ្ដាលផ្លូវបុរសម្នាក់ហ្នឹងស្លាប់ដល់ស្លាប់ទៅគេបានដាក់ដីគំតែរហូតដល់សម័យឥឡូវមានបើយើងទៅតូអេហ្វឥឡូវនេះគូបូតភ្នោរបស់បុរសម្នាក់ដែលជួយនាំផ្លូវឲ្យអាប់រ៉ាហាំហ្នឹងត្រូវបានជនជាតិសាអូឌីទាំងអស់ហ្នឹងគេរយ៉ាំគេជេរគេតិចដាសាគូបូតភ្នោម្នាក់ហ្នឹងនៅមានដល់ឡើយទេនៅតូអេហ្វហ្នឹងអញ្ចឹងពេលណាដល់យ៉ាពេលណាទៅដល់មក្កាឃើញកាវ៉ាអាប់រ៉ាហាំស៊ូអាមៀតមក្កាវ៉ាលីមក្កាស្បៃហ្នឹងគឺតជីតារបស់រ៉ាស៊ូលឡោះគឺអាប់ឌុលមូតាលីបហ្នឹងសួរថាតើអ្នកឯងអីដែលមានកាបាស់មានអីចឹងក្រោយមកតូណាប៊ីឬក៏ជីតាណាប៊ីឆ្លើយថាមក្កាកាបាស់នេះមិនមែនជារបស់ខ្ញុំទេកាបាស់នេះម្ចាស់របស់វាផ្សេងរីឯខ្ញុំគឺម្ចាស់ទីក្រុងមក្កានេះទេអញ្ចឹងបើអ្នកឯងចង់វាយគឺខ្ញុំអត់ដឹងទេពីព្រោះអានេះអល់ឡោះថែរក្សាវាអញ្ចឹងពេលនោះជីតារបស់ណាប៊ីគាត់សុំតែម្យ៉ាងទេគឺគាត់សុំគេហៅថាសัตว์អ៊ុនតា200ក្បាលដែលអាប់រ៉ាហាំយកពីតាហានគាត់ហ្នឹងសុំយកមកវិញរីឯកាបាស់ហ្នឹងវាយមិនវាយក៏ប៉ុន្តែគ្រាន់តែថាអាប់រ៉ាហាំរៀបចំតាហានដំរីរបស់គាត់ចាប់ដើមតម្រង់ទៅទីក្រុងមក្កាដើម្បីចូលទៅហ្នឹងគឺដំរីឈប់នឹងអត់ទៅមុខក្រោយមកអាប់រ៉ាហាំវាយដំរីនឹងតាហានវាយដំរីនឹងឲ្យទៅមុខដំរីនឹងបែរទៅយ៉ាម៉ាន់វិញបែរទៅយ៉ាម៉ាន់វិញទាញក្បាលបែរមកវិញដំរីនឹងលុតជង្គង់ចុះលុតជង្គង់ចុះពេលនោះអល់ឡោះស៊ុបហានហូវតាអាឡាបានបញ្ជូនទ័ពសត្វដែលហៅថាសត្វអាបាប៊ីលដែលយើងដឹងហើយនៅក្នុងលីអ៊ីឡាហ្វីកូរ៉ៃអក្នុងអាឡាំតារ៉ូកៃហ្វាហ្វាអាឡារ៉ាប៊ូកាបអស្ហាប៊ីលហ្វីលនៅក្នុងសូរ៉ាអ៊ុលហ្វីលសូរ៉ាដំរីហ្នឹងដែលអល់ឡោះចង់ប្រាប់ថាដោយសារដំរីហ្នឹងគឺអល់ឡោះស៊ុបតាឡាគេហៅថាបញ្ជាឲ្យដំរីហ្នឹងកំរើកអញ្ចឹងពេលនោះអល់ឡោះស៊ុបតាឡាបញ្ចុះសត្វអាបាប៊ីលមកហ្នឹងពំថ្ម3ដុំក្នុងសត្វមួយក្បាលមួយពំនៅមាត់ពីក្របទៀតពំនៅជើងសងខាងហ្នឹងដើម្បីទម្លាក់ទៅលើតាហានអាប់រ៉ាហាមានអ្នកខ្លះថាតាហានអាប់រ៉ាហាសម័យហ្នឹងមានរហូតដល់2 400000នាក់អញ
ចឹងទម្លាក់ចុះមករហូតដល់ទាំងដំរីទាំងតាហ៊ានអីហ្នឹងអីគេហៅថាដុតខ្លួនឆេះខ្លួនរហូតដូចជាស្លឹកឈើដែលដង្កូវស៊ីចឹងអាហ្នឹងប្រវត្តិអប្រហាដែលចង់រំលាយកាបាសូម្បីតែអត់ទាន់ប្រសូតណាប៊ីយើងសឡោះអាឡៃសាឡាមែនក៏ប៉ុន្តែពេលដែលណាប៊ីអ៊ីប្រាហ៊ីមនិងណាប៊ីអ៊ីស្ម៉ាអ៊ីលកូនគាត់ធ្វើកាបាហើយហ្នឹងអល់ឡោះដាក់សន្យាថានឹងថែរក្សាទឹកដីនេះថែរក្សាទីតាំងនេះមិនឲ្យមានសត្រូវណាមកយាយីបានឡើយអញ្ចឹងជាក់ស្ដែងទៅហេតុអប្រហានត្រូវបានអល់ឡោះស៊ុបហានហួតាឡារំលាយដូចជារលាយដូចជាស្លឹកដែលត្រូវដង្កូវស៊ីអាហ្នឹងគឺកើតឡើងទី1យ៉ាអរគុណលោកសាស្ត្រអសាស្ត្រអ៊ីនសាអល់ឡោះអរគុណសាស្ត្រក្នុងការលើកឡើងរបស់អ៊ូស្តាតនៅក្នុងនេះមានន័យថាព្រឹត្តិការដែលអល់ឡោះស៊ុបហានតាឡាថែរក្សាកាបានៅមុនសម័យនប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីសាឡាមយ៉ាបន្តិចទៀតគឺយើងជួបអ៊ូស្តាតម្ដងទៀតសូមអ៊ូស្តាតមូហាម៉ាត់ហាសាន់មាននេះគាត់បាត់យ៉ាអ៊ូស្តាតមូហាម៉ាត់ហាសាន់ខ្ញុំចង់បន្ថែមសំណួរតិចទៅខាងអ៊ូស្តាតដែលអ៊ូស្តាតបានលើកឡើងអំពីតំបន់នៃក្រុងមកកាសនេះអ៊ូស្តាតអាចបញ្ជាក់បន្តិចបានទេពាក់ព័ន្ធទៅនឹងស្ថានភាពប្រជាជននៅរស់នៅតំបន់មកកាសនេះនៅទឹកដីមកកាសកាលពីមុនឬក៏មុននឹងនប៊ីសល្លោះអាឡៃសាឡាមទៅបានកើតជារសូលបន្តិចអ៊ូស្តាតសូមសំណួរម្ដងទៀតបាទពួកខ្ញុំស្ដាប់អត់ច្បាស់ហើយចង់ក្រោយមិនមិញចាចង់ឲ្យសាស្ត្របញ្ជាក់បន្តិចអំពីស្ថានភាពប្រជាជនរស់នៅនៅទីក្រុងមកកាសនិយាយគាត់ថាមកកាសមានប្រជាជនរស់នៅដែរសេវាខាងខ្ញុំវារៀងដូចយ៉ាប់ប្រើ Wi-Fi ផងប្រើនោះផងតាហ្នឹងលឺសាស្ត្រលឺអត់ទេស្ថានភាពប្រជាជននៅក្នុងទីក្រុងមកកាសកាលសម័យនប៊ីសឡោះអាឡៃសឡាមមុននឹងនប៊ីសឡោះអាឡៃសឡាមប្រសូតបន្តិចអរេអត់ច្បាស់ហ៎អត់ច្បាស់សំណួរយ៉ាអឺសំឡេងលឺអត់ច្បាស់ឬក៏មិនស្អសាវបកាតលឺសំណួរសួរដែរអូខេយ៉ាលឺអត់ច្បាស់រៀងបាច់ឆាច់យ៉ាអញ្ចឹងយ៉ាអ៊ីនសាឡោះបន្តិចទៀតយើងជួបឧស្សាហ៍មហមាត់ដល់ទៀតបន្ទាប់ពីគាត់រៀបចំសេវាឬរាល់ឧស្សាហ៍អប៊ូបកើតចង់ជួបឧស្សាហ៍បន្តិចទៀតពាក់ព័ន្ធទៅនឹងតំបន់មកកាសមិននេះគឺដែលឧស្សាហ៍បានលើកឡើងពីទឹកដីដែលប្របីហើយទីនោះមានកាបាមានមេស៊ីសហារ៉ាមហើយក្រៅពីនោះតើមានអ្វីទៀតដែលជាទីតាក់ទាញសម្រាប់តោតមីមីទៅពេលគាត់ទៅធ្វើអាជីដែលថាមានចិត្តនឹកគួចទៅដល់ទីក្រុងមកកាសនោះស្ដាប់អឺអត់ចាទៅនេះយ៉ាអញ្ចឹងយើងដឹងថាទីកន្លែងដែលធ្វើឲ្យមនុស្សលោកទាំងអស់មានចិត្តស្រឡាញ់និងនឹកទៅទីកន្លែងនោះគឺដោយសារមានកាបាអ៊ីនការរ៉ាហ្វាអៃនឹងមស្ជីលហារ៉ាមហើយនឹងទឹកដីមកកាសដែលជ្រះស្អាតនេះហើយគឺជាទីកន្លែងដែលអល់ឡោះស៊ូបហានហូវតាឡាដូចទូញសូបានលើកឡើងមិញដោយសារការដូអារបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃហ៊ីសឡាមហ្វាជអលអហ្វ្អ៊ីដាតមីនណាសទៅវីអ៊ីឡៃហ៊ីនេះហើយគឺស
So Nabi Ibrahim mansum doa bi Allah Subhanahu wa taala minta Allah Subhanahu wa taala ធ្វើ កន្លែង បង្កើត កន្លែង នេះ ជា កន្លែង ដែល មនុស្ស ចូល ចិត្ត នឹង ចង់ មក ពី នេះ wa ហើយ វា ជា កន្លែង ដែល Allah Subhanahu wa taala wa id ja'alna al-bayta masabatan lin-nasi wa amna ហើយ គឺ ជា កន្លែង ដែល Allah Subhanahu wa taala បាន បង្កើត វា ជា កន្លែង មួយ ដែល ធ្វើ ឲ្យ មនុស្ស ទៅ ម្ដង ហើយ ទៅ ទៀត ណា មាន ន័យ ថា ចង់ ទៅ ហើយ ចង់ ទៅ ទៀត masabatan lin-nas ហើយវាជាកន្លែងមួយដែលអមណាវាជាកន្លែងមួយដែលមានសន្តិភាពនិងសុខសាមញ្ញអញ្ចឹងយើងមើលបើនិយាយអំពីកន្លែងផ្សេងផ្សេងទៀតដែលមាននៅលើទឹកដីមក្កាដែលជាកន្លែងដែលយើងយកមកពិចារណានិងជាមេរៀនសម្រាប់យើងដែលជាអ្នកអ៊ីស្លាមដែលទៅដល់ទីនោះនោះគឺយើងដឹងហើយមានកន្លែងប្រវត្តិសាស្ត្រជាច្រើនជាកន្លែងដែលរ៉ាស៊ូលុលឡោះសល្លោះអាលៃហ៊ីវ៉ាសាឡាំគាត់ប្រសូតនៅទីនោះណាជាកន្លែងហើយកន្លែងមួយទៀតគេឲ្យឈ្មោះថានៅហតហេរ៉ាភ្នំរូងភ្នំហេរ៉ារូងភ្នំដែលនៅពីយើងសល្លោះអាលៃសាឡាំទៅស្នាក់នៅទីនោះដើម្បីរិះត្រិះរោគរអ៊ីបាដាតនៅពីនោះហើយជាកន្លែងដែលអល់ឡោះស៊ូបហានាវតអាឡាបញ្ចុះគម្ពីរអាយ៉ាត់គម្ពីរអល់កូរ៉ានមុនដំបូងគេមកអស់គឺអាយ៉ាត់អ៊ីក្រាណានៅក្នុងរូងភ្នំហេរ៉ាអ៊ីក្រាប៊ីស្មីរ៉ាប់ឌីកលាឌីខឡាក់នៅពេលដែលជីប្រអេលបាននាំវហីដំបូងមកណាហើយនៅកន្លែងនោះទៀតគឺមានភ្នំសូរភ្នំដែលរ៉ាស៊ូលុលឡោះសល្លោះអាលៃហ៊ីវ៉ាសាឡាំនិងអាប៊ូបាកស៊ីឌីករ៉ាឌីឡាហ៊ូអានហូបានរត់ពួននៅក្នុងជ្រលងភ្នំមួយនៅក្នុងរូងមួយដែលនៅពេលដែលគាត់ហិជ្រ៉ះទៅកាន់ទឹកដីមាឌីណានៅពេលដែលគាត់ភៀសខ្លួនចេញពីទីក្រុងមក្កាទៅកាន់មាឌីណាគឺនៅពេលបានរត់គេខ្លួនរត់ពួនលាក់ខ្លួនអំពីការធ្វើបាបរបស់មូស៊ីហ្វូនេះគឺស្ថិតនៅក្នុងភ្នំមួយគេឲ្យឈ្មោះថាភ្នំសោរជាបសោរហើយនៅទីនោះគឺមានយើងដឹងហើយម៉ាសាអ៊ីរុលហារ៉ាមម៉ាសាអ៊ីរុលហារ៉ាមដូចជាមានទឹកដីអារ៉ាហ្វាដែលជាកន្លែងមួយដែលអ្នកទៅបំពេញរង្គន់ហាជីគឺត្រូវតែទៅទីនោះបើអ្នកណាឲ្យមិនទៅបានជន់ទឹកដីអារ៉ាហ្វាអាជីរបស់គេមិនសះទេហើយវាគឺជារូបកុនមួយនៅក្នុងការបំពេញរូបកុនហាជីដោយនប៊ីសល្លាឡោះអាឡៃហ៊ីវ៉ាសាឡាមនិយាយថាអលហាជ្ជអារ៉ាហ្វាណាអញ្ចឹងហាជីនោះគឺត្រូវតែទៅកន្លែងអារ៉ាហ្វានៅកន្លែងនោះទៀតគឺម៉ាសាអ៊ីរ៉ាលហារ៉ាមដូចជាមូសដាលីហ្វាមីណាទាំងអស់នេះវាសិតជាកន្លែងដែលប្រវត្តិសាស្ត្ររបស់នប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ៊ីវ៉ាសាឡាមដូចជានៅទឹកដីមីណាយើងឃើញមានកន្លែងមួយដែលនៅជាកន្លែងប្រវត្តិសាស្ត្រដែលនប៊ីអ៊ីប្រាហ៊ីមបានសម្លេះកូនរបស់គាត់អ៊ីស្ម៉ាអ៊ីលដូចយើងបានដឹងនៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាបាននិទានរឿងអំពីរឿងនប៊ីអ៊ីប្រាហ៊ីមនិងកូនរបស់គាត់អ៊ីស្ម៉ាអ៊ីលនៅពេលដែលអល់ឡោះស៊ូបហានាហូវ៉ាតាអាឡាសាក់លបងគាត់ថាតើគាត់ហ៊ានធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ូបហានាហូវ៉ាតាអាឡាតើគាត់ហ៊ានសម្លាប់កូនរបស់គាត់ដើម្បីធ្វើកូរបានឬទេអញ្ចឹងទាំងអស់នេះគឺស្ថិតនៅក្នុងទឹកដីមក្កាទុលមុករ៉ាមះយ៉ាអត់លេសម្លេងទូរម្លេងយ៉ាអរគុណច្រើនសាឡាមានន័យថាតំបន់នៅទីកន្លែងប្រវត្តិសាស្ត្ររបស់អ៊ីស្លាមពីច្រើនទៅសើថាទាំងអស់គឺនៅមក្កានឹងជុំវិញដែលមានន័យថាអ្នកដែលទៅដល់ទីនោះ
ធ្វើឲ្យគេមានចិត្តនឹកគួចទៅដល់សម័យនៃយើងមូហាម៉ាត់សល្លោះអាឡៃហ្វសាឡាមហើយក៏ដូចជាអ៊ីម៉ានកាន់តែច្រើនអញ្ចឹងហើយបានជាតក់មីដែលទៅធ្វើហាជីហើយតែនឹងចង់ទៅទៀតអញ្ចឹងមានន័យថាបងប្អូនយើងដែលអត់ទាន់បានទៅដល់ទីនោះទេសូមមេត្តាព្យាយាមដើម្បីយើងបានស្គាល់នៅទឹកដីបៃតលហារ៉ាមរបស់អ្នកនេះអ៊ីនសាអល់ឡោះអ៊ូស្តាដមូហាម៉ាត់លឺវិញណាអ៊ូស្តាដមូហាម៉ាត់យ៉ាលឺវិញណាយ៉ាលឹកសៅជូនមីទុនមូហាម៉ាត់ហ្នឹងហើយលឺសេវ៉ាននេះរៀងយ៉ាប់យ៉ាមិញនេះគឺលោកចង់ឲ្យឧស្សាហ៍បកស្រាយលើកឡើងបន្តិចអំពីស្ថានភាពប្រជាជននៅមកកេះណាបន្ទាប់ពីឧស្សាហ៍យសោះបានបកស្រាយអញ្ចឹងចង់ឧស្សាហ៍បានលើកឡើងបន្តិចអំពីស្ថានភាពប្រជាជននៅមកកេះរហូតដល់អល់ឡោះតាអាឡាជ្រើសតំបន់នោះធ្វើបង្កើតជារ៉ាស៊ូលនប៊ីមូហាម៉ាត់សល្លោះអាឡៃហ្វសាឡាមតំបន់នោះអវ័យដែលយើងធ្លាប់ដឹងនៅក្នុងប្រវត្តិសាស្ត្រហើយមិនតោកបងប្អូននឹងអ្នកដែលកំពុងតែតាមដានក៏ធ្លាប់ឮហើយដែរថានៅទីក្រុងមក្កានេះអ្នកដែលបង្កើតភូមិករដំបូងគឺនប៊ីអ៊ីប្រាហ៊ីមដោយប្រសាយូសុសបានយកមកដែរបន្ទាប់មកគាត់ក៏កូនចៅរបស់គាត់ដោយការរៀបការនប៊ីអ៊ីស្ម៉ាអ៊ីលបង្កើតបានជាឪពុកអារ៉ាប់នៅតំបន់នោះប្រជាជនដែលមានកុលសម្ព័ន្ធកោះតនដែលធ្វើដំណើរពីយ៉ាម៉ាន់ឆ្លងកាត់ទៅប្រទេសចាមអីហ្នឹងគឺគាត់ក៏មានការមកសុំរស់នៅក្បែរទីនោះរហូតដល់បង្កបង្កើតកូនចៅរហូតតគ្នាមកដល់សម័យកាលនប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនៅក្នុងសម័យកាលនប៊ីអ៊ីប្រាហ៊ីមនិងនប៊ីអ៊ីស្ម៉ាអ៊ីលយើងដឹងហើយថាមនុស្សគឺស្ថិតនៅក្នុងប្រការដែលល្អសម្រាប់អ្នកដែលជឿនិងតាមទៅនប៊ីទាំងពីរនោះប៉ុន្តែរហូតដាច់នប៊ីនៅចន្លោះនឹងមកគឺនៅទីក្រុងមក្កាហ្នឹងបានធ្វើការវង្វេងចែកពីសាសនារបស់នប៊ីអ៊ីប្រាហ៊ីមវង្វេងចែកពីសាសនារបស់នប៊ីអ៊ីប្រាហ៊ីមអញ្ចឹងអ្វីដែលជាស្ថានភាពនៅមុននប៊ីសាឡឡោះហើយនេះរបស់សាឡាមមកដល់នៅទីក្រុងមក្កាហ្នឹងបើនិយាយពីផ្នែកនៃការគោរពសក្ការៈឬការមានជំនឿគឺគេមានជំនឿទៅលើអ្វីសពបែបយ៉ាងដូចជាការគោរពទៅលើវត្ថុតាងទៅលើនេះទៅលើនោះទៅលើតំបន់នេះទៅលើព្រៃព្រឹក្សានោះហើយនឹងទៅលើមេកុលសម្ព័ន្ធឬដូចទៅតាមទីភ្នោអាហ្នឹងអ្វីដែលយើងដឹងអំពីស្ថានភាពផ្នែកឥបាដាឬក៏ផ្នែកខាងគោរពសក្ការៈខាងសាសនាហើយនៅក្នុងនោះទៀតជំនឿរបស់គេនឹងគឺសត្វតែជាជំនឿដែលកកើតចេញពីអ្វីដែលគេយល់ឃើញឧទាហរណ៍ការយល់ឃើញរបស់គេត្រូវធ្វើយ៉ាងម៉េចឧទាហរណ៍ចង់ចេញតរស៊ីគឺគេជឿទៅលើការពឹងផ្អែកទៅលើសត្វដែលគេបោះតើវាហើរទៅស្ដាំឬទៅឆ្វេងហើយគេពឹងផ្អែកទៅលើកាក់ដែលគេបោះហើយគេពឹងផ្អែកទៅលើគ្រូទាយហើយមិនតែប៉ុណ្ណោះគេមានប្រធនូលឬទុតិធនិយមប្រធនូលមិនល្អទៅលើសំឡេងសត្វមៀមឬទៅលើសម្លេងនេះឬទៅលើសម្លេងសត្វនោះហើយគេមានបត្នោលមិនល្អជាមួយតកតងជាមួយនឹងខែដូចជាខែសាហ្វារគេអត់ធ្វើដំណើរជាមួយនឹងថ្ងៃដូចជាមួយអ្វីគឺគេជឿទៅលើនឹងផ្នែកខាងហ្នឹងចំណែកខាងតំណាក់តំណងនៃការរស់ស៊ីឬក៏តំណាក់តំណងខាងផ្នែករ
ស៊ីហើយនឹងការរៀបអពីពិពាវិញគឺគេមានបែបបទរបស់គេហើយតាកតងជាមួយនឹងការធ្វើអ៊ីបាដាត់នឹងទៀតគេឲ្យតម្លៃទៅលើកាបះនឹងណាណាដែលជាបៃតុលឡាហិលហារ៉មក៏ប៉ុន្តែការតវ៉ាឬអ្វីដែលគេកំពុងធ្វើអាយីនៅសម័យនោះគឺមានការខុសប្លែកគ្នាអំពីនប៊ីសល្លោះអាឡៃហ៊ីវ៉ាសល្លាំដែលបាននាំអ៊ីស្លាមមករហូតដល់មានថាពួកគេគឺទៅតវ៉ាជុំវិញកាបះដោយគ្មានសម្លៀកបំពាក់អាហ្នឹងផ្អែកទៅលើរីវ៉ាយ៉ាខ្លះប៉ុន្តែហាជីគេធ្វើធម្មតាដោយពឹងផ្អែកទៅលើអ្វីដែលគេបន្សល់ទុកពីនប៊ីអ៊ីប្រាហ៊ីមក៏ប៉ុន្តែការតលប៊ីយ៉ារបស់គេគឺខុសពីអ្វីដែលយើងសូតលប៊ីយ៉ានៅអ្វីដែលនប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសល្លាំបាននាំមកតាកតងជាមួយនឹងរឿងហាជីនេះទៀតគឺពួកគេបានឲ្យតម្លៃទៅលើការផ្ដល់ទឹកសឹមសឹមទៅឲ្យអ្នកមកធ្វើហាជីនៅសម័យកាលនោះហើយចំណែកខាងផ្នែកអាពាហ៍ពិពាហ៍វិញបើយោងទៅតាមហាឌីសអៃឆាគឺពួកគេរៀបទៅតាមអ្វីដែលមានលក្ខណៈ3យ៉ាងនៅក្នុងអាពាហ៍ពិពាហ៍ទាំងអស់នោះគឺមិនបានស្របជាមួយនឹងអ៊ីស្លាមទេលើកលែងតែចំណុចខ្លះៗទៅក្នុងនោះដែលយើងមិនអាចទទួលយកបានទេសម្រាប់អ៊ីស្លាមហើយតកតងនៅក្នុងការលក់ដូរយើងដឹងហើយថាគឺពួកគេនេះគឺបង្ខិតបង្ខំនៅក្នុងការលក់ដូរដោយមិនអោយមនុស្សមានសិទ្ធិសេរីភាពក្នុងការជ្រើសរើសនោះទេឧទាហរណ៍ដូចជាបោះដុំថ្មទៅលើវត្ថុណាបើមានគេមកទិញបើសិនជាដុំថ្មហ្នឹងវាធ្លាក់ទៅលើរបស់ណាមួយហើយគឺអ្នកដែលទិញគឺគាត់មានសិទ្ធិនៅក្នុងការជ្រើសរើសទេគឺគាត់ត្រូវតែយករបស់នោះហើយក្នុងនោះទៀតគឺគេមានស៊ីជារបៀបការប្រាក់ដូចយើងដឹងហើយនៅសម័យនោះក៏មានការទំនាក់ទំនងខាងផ្នែកការប្រាក់ឬចំការដែលយើងស្គាល់នៅក្នុងសម័យយើងនេះហើយស្ថានភាពនៃការកាប់សម្លាប់ដោយដណ្ដើមអំណាចគ្នានៅសម័យនោះក៏ច្រើនហើយនៅក្នុងនោះនៅសម័យនោះទៀតសម្រាប់ស្ត្រីឬក៏ក្មេងស្រីគឺមិនត្រូវបានគេផ្ដល់សិទ្ធិឲ្យនោះទេដោយសារតែកុលសម្ព័ន្ធនីមួយៗគឺគាត់ត្រូវការកម្លាំងដើម្បីធ្វើការដណ្ដើមយកអំណាចគ្រប់គ្រងនៅក្នុងតំបន់ដូច្នោះកូនស្រីមិនត្រូវបានគេឲ្យតម្លៃនោះទេនៅក្នុងសម័យនោះហើយស្ត្រីដែលមានប្តីប្រពន្ធក៏មិនត្រូវបានស៊ីឬក៏ទទួលមរតកអំពីប្តីដែលស្លាប់ទៅដែររហូតដល់តតែអ៊ីស្លាមដែលណាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំឬយើងហៅថាជាករីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំនាំមកទើបបានរកសិទ្ធិសេរីភាពជូនក្មេងស្រីនិងស្ត្រីហើយនឹងរបៀបរបបនៃការលក់ដូរហើយនឹងរបៀបរបបនៃការធ្វើការគោរពសក្ការៈនៅក្នុងសាសនាក្នុងនោះគឺគាត់បានបំបត្តិនៅការជឿទៅលើវត្ថុផ្សេងផ្សេងដែលផ្សេងពីអល់ឡោះស៊ុបហានហ្វតាឡាហើយចំណែកអពីពីពីត្រូវបានរកសិទ្ធិសេរីភាពឲ្យស្ត្រីដោយមានការចូលរួមពីសាស័យនិងលុយបណ្ណាការហើយក្នុងនោះទៀតការលក់ដូរគឺមានការជ្រើសរើសហើយស្ត្រីដែលស្លាប់ទៅដែលប្តីរបស់ខ្លួនស្លាប់ទៅគឺគាត់ត្រូវតែទទួលបាននៅមរតកអំពីប្តីអញ្ចឹងស្ថានភាពនៅសម័យនោះជាចុងក្រោយគេហៅថាជាសម័យកាលអន្តកាដែលគេធ្វើអ្វីៗទៅតាមការយល់ឃើញហើយគេពឹងផ្អែកទៅលើមេដឹកនាំឬមេគុលសម្ព័ន្ធរបស់គេជាខ្លាំងក្នុងការសម្រេចធ្វើអ្វីមួយក៏ប៉ុន្តែទន្ទឹមនឹងនោះក៏គេនៅតែមានចំណុចល្អមួយហៅថាទទួលភ្ញៀវតស៊ូក្នុងការងារហើយនឹងយកចិត្តទុកដាក់នៅក្នុងការផ្ដល់ចំណីអាហារក៏ដូចជាទឹកសឹមសឹមហ្នឹងទៅឲ្យអ្នកដែលមកធ្វើអីនៅក្នុងសម័យកាលហ្នឹងហ្នឹងគឺជាអ្វីដែលបានកើតឡើងនៅក្នុងសម័យកាលនោះអល់ឡោះអាឡាមយ៉ាយ៉ាអរគុណច្រើនសាស្ត្រអញ្ចឹងនេះគឺជាស្ថានភាពប្រជាជននៅសម័យបុរាណនៅទីក្រុងមក្កា
យើងឃើញថានេះក៏ជាផ្នែកមួយដែលបង្ហាញឲ្យឃើញថាការដែលអល់ឡោះស៊ុបហានតាឡាថែរក្សាមក្កានេះដល់ពេលដែលមានស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅគឺអល់ឡោះស៊ុបហានតាឡាចាត់តាំងរ៉ាស៊ូលនប៊ីមូហាម៉ាត់សល្លោះអាឡៃហ្វសាឡាមនៅទីនោះហើយរួចមកក៏បានកែប្រែនៅស្ថានភាពដោយបានឧស្សាហ៍បានទឹកឡើងចាងាកមកឧស្សាហ៍វាក្មេងយើងផ្សេងវិញឧស្សាហ៍អូបកាតមានអីចង់ប្រសាសន៍បន្ថែមទៀតទេពាក់ព័ន្ធទៅនឹងអ្វីដែលឧស្សាហ៍មហាម៉ាត់លើកឡើងមិញនេះអត់អីទូរំនេះសូមលោកមានអីបន្ថែមទេម៉ាឆាឡោះទូនមហាម៉ាត់គាត់បានបកស្រាយយ៉ាងខ្វះខ្វាយទៅលើស្ថានភាពមនុស្សយើងហៅថាសម័យជាឫយាយ៉ាយ៉ាបន្ទាប់ពីអរគុណចាអំពើសេរីបានកាត់ឡើងដោយស្នាដៃរបស់អាមរប៊ិនលូហៃដែលបានជាអ្នកជំនួយមួយដែលបានទៅយករូបព្រះឡាពីប្រទេសឆាមនាំចូលមកទឹកដីកាបាធ្វើឲ្យសាសនារបស់នៅយើងអ៊ីប្រាហ៊ីមមានការប្រែប្រួលដោយអញ្ចឹងលទ្ធផលដូចទូនអាហ្មាត់មហាម៉ាត់ហាសានបានបញ្ជាក់មិញគឺថាធ្វើឲ្យមនុស្សឃ្លាតឆ្ងាយអំពីគោលជំនឿទៅហេតុអញ្ចឹងរហូតទៅដល់មានការគោរពផ្សេងអំពីអល់ឡោះស៊ូផាណាហូវតអាឡាប្រជាអំពីអ្វីដែលពីមុនមករហូតដល់នបីយើងបាននាំមកអល់ហាំឌីលាគឺអ្វីបែបគឺបានល្អប្រសើរឡើងវិញរហូតមកអល់ហាំឌីលាអរគុណចាទូនមិញចាអរគុណចាបងប្អូនសាសនាឥស្លាមជាទីគោរពនេះយើងឃើញថាអ្វីដែលឧស្តាតនិងវាគ្មិនរបស់យើងបានលើកឡើងពាក់ព័ន្ធទៅនឹងទឹកដីមក្កានេះនៅពេលណាដែលអល់ឡោះស៊ូផាណាថែរសាដោយសារតែអល់ឡោះស៊ុបហានតាឡាថែរ៉សាទោះបីជាមានស្ថានភាពស្ថានភាពសង្គមអក្រក់យ៉ាងណាក៏ដោយក៏ត្រូវបានកែប្រែដោយការបញ្ជូននិងចាត់តាំងរ៉ាស៊ូលនប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊វ៉ាសាឡាំឧស្តាយូសុះយើងជួបឧស្តាយូសុះបន្តទៀតនៅពេលដែលអល់ឡោះស៊ុបហានតាឡាបានលើកតម្កើងផ្ដល់ជូនឬក៏ថែរ៉សានៅតំបន់មក្កានេះម្ដងហើយម្ដងទៀតតាំងពីសម័យអប្រាហាមុននប៊ីមូកាតកាត់បោកស្ថានភាពសង្គមទៀតសោតដោយដោយសារមហាម៉ាត់បានលើកឡើងអក្រក់ទៅអក្រក់ទៅរហូតដល់នាវីងរហូតដល់អល់ឡោះតាឡាចាត់តាំងរ៉ាស៊ូលដើម្បីកែប្រែសង្គមដោយនាំយកអ៊ីស្លាមមកហើយអ៊ូសាតើក្រោយពេលដែលនាវីងមហាម៉ាត់សល្លោះអាឡៃហ្វសាឡាមកាត់ជារ៉ាស៊ូលហើយអ៊ីស្លាមមាននៅមក្កាហើយតើទីក្រុងមក្កាទទួលរងនឹងការយាយីទៀតដែរទេអ៊ូសាតបិស្មីឡាទូរ៉ាំលីលើហ្នឹងសំឡេងហ្នឹងដោយសារដល់លឹមវិលលើហ៎បាទតួន2នាក់ទៀតតួន2នាក់ទៀតគាត់វិលអត់ឃើញបើអញ្ចឹងខ្ញុំខ្លះខ្លាចនិកសាខ្ញុំចេះអត់អីសំឡេងលើធម្មតាណាលើលើហាន់តបតអូខេអញគាត់ទៅលើបាត់លើលើធម្មតាគាត់តែលើបាត់បាត់ហើយហៅសាឡាមអាឡៃគុំយ៉ាបងប្អូនជាទីគោរពអ៊ីនសាអល់ឡោះយើងនឹងជួបស្ដាប់ម្ដងទៀតពេលនេះយើងជួបបន្តទៀតជាមួយនឹងស្ដាប់របស់យើងលើណាយ៉ានៅដដែលយើងនៅបន្តនៅសំណួរផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងអ្វីដែលយើងឃើញថាទីក្រុងមក្កាត្រូវបានការពារដោយអល់ឡោះស៊ុបហានាតាឡាហើយជាកន្លែងដ៏ពិសិដ្ឋជាកន្លែងដ៏បរកាតនិងដ៏ភាពយ៉ាងច្រើនមិនថាលើវិស័យអ៊ីបាដាតនិងការរស់នៅអញ្ចឹងពាក់ព័ន្ធទៅនឹង
យោបល់របស់ឧស្តាតចំពោះអ្វីដែលយើងជាសាសនិកឥស្លាមណាយើងឃើញថាការអប់រំរបស់ឥស្លាមគឺចេញមកពីតំបន់មក្កាតើយើងគួរដែរឬទេក្នុងការស្វែងរកការសិក្សានិងការអប់រំនៅទីនោះដើម្បីទទួលបាននូវឧត្តមភាពទាំងនេះឧស្តាតបាទអានដែរជាទូទៅនៅពេលដែលយើងឃើញមាននូវឧត្តមភាពដោយឧស្តាតឧស្តាតយើងបានលើកឡើងហើយមានបញ្ជាក់ពីអាយ៉ាតក៏ដូចជាហាឌីសរបស់នប៊ីសល្លឡោះអាលីហ៊ីវ៉ាសិនហ្នឹងគួរណាស់យើងទាំងអស់គ្នាមិនថាជាយុវជនឬក៏ជាឪពុកម្ដាយដែលជាអាណាព្យាបាលគឺត្រូវលើកដៃសូមទូអើទៅចំពោះអល់ឡោះសុផានហ្វាតាឡាធ្វើយ៉ាងណាឲ្យកូនចៅរបស់យើងបានទៅដល់ទីនោះធ្វើយ៉ាងណាឲ្យកូនចៅរបស់យើងទៅដល់ទីនោះទទួលបានការសិក្សាពីព្រោះការសិក្សាបើយើងទៅសិក្សានៅក្នុងផ្នែកសាសនាគឺយើងដឹងហើយថាទី1គឺយើងសិក្សាអំពីកូរ៉ានទី2ហាឌីសរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសិលឡាំទី3នៅក្នុងនោះគឺយើងមានប្រវត្តិសាស្ត្រជាងដើម្បីស្វែងយល់អំពីកូរ៉ានបានលុះត្រាតែយើងយល់ច្បាស់អំពីភាសាអារ៉ាប់ហើយភាសាអារ៉ាប់នៅប្រទេសអារ៉ាប៊ីសាអូឌីតដែលយើងកំពុងតែលើកឡើងដែលមានហារ៉ាមៃនឈារីហ្វៃមជ្ឈិតទាំងពីរគឺមជ្ឈិតនប៊ីនិងមជ្ឈិតហរ៉ាមទីនេះគឺគាត់នៅក្នុងប្រទេសអារ៉ាប់ជាងកាលណាយើងជែកច្បាស់អំពីភាសាគឺយើងយល់ច្បាស់អំពីកូរ៉ានអំពីអត្តន័យរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសិលឡាំបន្ថែមលើសនោះទៅទៀតប្រវត្តិសាស្ត្រដែលអ្នកមិនដែលបានទៅគឺគាត់បានត្រឹមតែឮជាងយើងទៅដល់ទីនោះយើងនឹងឃើញតើផ្ទះរបស់នប៊ីនៅកន្លែងណានប៊ីប្រសូតនៅចំកន្លែងណាបើនៅក្បែរហារ៉ាមកីហារ៉ាមកាស់ហ្នឹងគឺនៅកន្លែងណាណាឥឡូវយើងដឹងថាវានៅកន្លែងបានឡាយមួយដែលគេទៅយកទឹកសឹមសឹមហ្នឹងយើងធ្លាប់ទៅហើយតំបន់ណាគឺជាតំបន់ទឹកសឹមសឹមហើយព្រឹត្តិការណ៍កើតឡើងសឹមសឹមដោយឧស្តាយូសុបបានលើកឡើងដែលមានអប្រហះចង់មកចង់អីហ្នឹងកំលៀតវាដែលថានៅខាងកើតត F ហើយមានកូវនៅត F ហ្នឹងគឺយើងនឹងដឹងអំពីអ្វីអ្វីដែលកើតឡើងនៅក្នុងសម័យកាលនោះហើយហ្នឹងបើនិយាយពីការជំរុញឲ្យយើងងាយស្រួលនៅក្នុងការយល់ដឹងអំពីប្រវត្តិសាស្ត្រហើយទាំងអស់ហ្នឹងបើសិនជាយើងឃើញវានឹងជួយបន្ថែមនៅអ៊ីម៉ានពីព្រោះដាវហើយនឹងកូរ៉ានដែលគេសរសេរនៅទៀងលម៉ាសរសេរនៅស្បែកសាស្ត្រគឺសុទ្ធតែមានរក្សានៅក្នុងបណ្ណាល័យនៅក្នុងទីក្រុងមក្កាទាំងអស់ហ្នឹងគឺយើងឃើញម៉ាកមអ៊ីប្រាហ៊ីមដែលយើងឃើញយើងឮវត្តគីរូមីម៉ាកមអ៊ីប្រាហ៊ីមមុសលឡាអល់ឡោះស៊ូហានវតាឡាអយោម៉ាកមអ៊ីប្រាហ៊ីមដែលជាកន្លែងជន់ដើម្បីរៀបហ្នឹងគឺយើងឃើញហើយអ្វីៗយើងនឹងឃើញអញ្ចឹងទាំងនោះវាបន្ថែមនៅអ៊ីម៉ានរបស់យើងចំណែករឿងធ្វើហជីប្រសិនបើយើងទៅដល់ទីនោះយើងនឹងដឹងអំពីផ្លូវណាទៅមីណាផ្លូវណាអារ៉ាហ្វាហើយអារ៉ាហ្វានៅកន្លែងណាមូសដាលីហ្វានៅណាហើយរបៀបចោលគោលគោលរបៀបម៉េចយើងដឹងទាំងអស់អញ្ចឹងទាំងអស់ហ្នឹងមួយផ្នែកដែលយើងទៅផ្ទាល់ហ្នឹងវាជំនួយដល់ការសិក្សារបស់យើងក្នុងការទាំងតែងទាំងឈ្មោះហើយនឹងវាជំនួយដល់យើងក្នុងការដឹងហូកុំពីព្រោះហើយទឹកដីហារ៉មដែលនៅមកកាតើពីណាដល់ណាកាលណាយើងទៅដល់ទីនោះយើងនឹងដឹងផ្នែកខាងជើងមកដល់តាន់អ៊ីមចម្ងាយប្រមាណ7គីឡូផ្នែកទៅខាងត្បូងដល់ប្រមាណ12គីឡូផ្នែកទៅខាងលិចផ្នែកជិតដេះប្រមាណគីឡូប្រហែលជា22គីឡូដែលផ្លូវទៅតាមជិតដេះដែលមានរៀងវហាដាក់កូរ៉ានហ្នឹងទៅខាងកើត15ខាងកើតជាងខាងជើងគឺមាន16គីឡូទាំងអស់នេះគឺគេហៅថាទឹកដីហារ៉មអញ្ចឹងសោះហើយបើពីចំនួនដើមដែលគាត់រស់នៅព្រំដែនទឹកដីហារ៉មហើយនឹងទឹកដីដាល់ហាឡាលនេះបើកាលណាគាត់ចង់
និយាយអ្វីមួយដែលថាតកតងជាមួយនឹងរឿងមិនល្អគឺគាត់ចេញទៅទឹកដីហាឡាលអាហ្នឹងមានប្រវត្តិសាស្ត្របញ្ជាក់ហើយបើសិនជាគាត់តកតងជាមួយនឹងរឿងធ្វើអ៊ីបាដិតគឺគាត់ចូលមកក្នុងទឹកដីហារ៉មពីព្រោះនៅក្នុងនេះគឺទទួលបានប៉ះឡាធំអញ្ចឹងអាការដែលយើងទៅសិក្សានៅទីនោះហ្នឹងគឺវាមានផលប្រយោជន៍ច្រើននៅត្រង់ទី1យើងចេះភាសាអារ៉ាប់ដែលងាយស្រួលបំផុតក្នុងការយល់កូរអាននិងហាឌីសយើងដឹងពីប្រវត្តិសាស្ត្រហើយនឹងនៅក្នុងនោះទៀតយើងទទួលបានហ្វាទីឡាត់នៅរាល់ការធ្វើអ៊ីបាដិតរាល់ការធ្វើអ៊ីបាដិតគឺយើងទទួលបានប៉ះឡាវិធំជាក់ស្ដែងក្នុងទឹកដីហារ៉មនេះគឺឧឡាម៉ាអ៊ីខ្ទីឡាហ្វគ្នាថាតើទឹកដីហារ៉មទាំងមូលហ្នឹងគឺធ្វើនៅកន្លែងណាក៏បានប៉ះឡាដូចគ្នានឹងធ្វើនៅម៉ាស្យិតមក្កាម៉ាស្យិតកាបាឬក៏ខុសគ្នាអញ្ចឹងឧឡាម៉ានៅតែមានទស្សនៈពីរអ្នកខ្លះថាឲ្យតែក្នុងទឹកដីហារ៉មគឺធ្វើសម្បះយ៉ាងនៅម៉ាស្យិតណាក៏បាន100,000ដែរហើយនៅម៉ាទីណេសទៀតគឺរាល់សម្បះយ៉ាងគឺយើងទទួលបាន1,000ប៉ះឡារបស់វាផ្សេងពីសម្បះយ៉ាងផ្សេងអញ្ចឹងបើនិយាយអំពីការសិក្សានៅទីនោះគឺវាមានសារៈប្រយោជន៍ទាំងយើងទទួលបានប្រយោជន៍លើសលប់ណាលើសលប់ទាំងប្រវត្តិសាស្ត្រហើយប្រវត្តិសាស្ត្រគឺជាផ្នែកមួយដែលយើងខានមិនបានទេនៅក្នុងការសិក្សាហើយទាំងអស់ហ្នឹងយើងឃើញតបតាន់អញ្ចឹងបើនិយាយទៅវាតម្លៃរបស់វាវាគ្មានអ្វីកេណនីទេអញ្ចឹងមិនថាក្នុងនាមយើងជាសាសនិកអ៊ីស្លាមយើងត្រូវតែព្យាយាមនឹងបដិញ្ញានៅក្នុងចិត្តដោយសុំទៅជាអល់ឡោះសុបហានវតាធ្វើយ៉ាងណាឲ្យយើងបានសិក្សានៅទីនោះទោះបើយើងមានសមត្ថភាពហើយជាឪពុកម្ដាយយើងត្រូវតែឌូអោឲ្យកូនរបស់យើងហ្នឹងធ្វើយ៉ាងណាឲ្យបានទៅសិក្សានៅទីនោះដែរពីព្រោះវាមានសារៈសំខាន់បើយីគឺយើងធ្វើបើអ៊ុំរោះគឺអត់មានរឿងពេលទេគឺយើងទៅធ្វើបានធម្មតាអញ្ចឹងបើយើងអត់បានរៀននៅមក្កាឬនៅម៉ាឌីណេសទេយើងរៀននៅទីណាក៏ដោយឲ្យតែនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតគឺយើងអាចងាយស្រួលជាប្រទេសផ្សេងផ្សេងនេះនិយាយថាចំណេះដឹងយើងរៀននៅទីណាក៏ដូចគ្នាដែរឲ្យតែយើងខំក៏តែនៅទីនេះគឺវាមានចំណុចពិសេសរបស់វានៅត្រង់ចំណុចហ្វាទីឡាត់ឬយើងហៅថាឧត្តមភាពនៃកន្លែងដែលយើងបានទៅចិត្តហើយអ្វីដែលយើងកំពុងធ្វើដូចយើងរៀននៅម៉ាទីណានៅរៀងរាល់សម្បះយ៉ាងអសារួចគឺឡានគេដឹកមកដោយហ្វ្រីហ្វ្រីមកឲ្យយើងសម្បះយ៉ាងម៉ាកេតនិងអ៊ីសារួចហើយបានគេដឹកយើងត្រឡប់មកអញ្ចឹងយើងដឹងយើងអត់មានលំបាកអីទេយើងបានមករៀនធម្មតាហើយបើយើងចង់សិក្សាបន្ថែមសម្រាប់ម៉ាឌីនេះគឺយើងអាចសិក្សាបានសកលវិទ្យាល័យ2ទី1គឺសកលវិទ្យាល័យអ៊ីស្លាមីយ៉ាដែលយើងកំពុងតែចោះឈ្មោះរៀនហើយមានគ្រូមានលំដាប់ណាស់ទី2គឺម៉ាស្យិតអានាបាវីដែលមានគ្រប់ចន្លោះនិងគ្រប់បែបដែលគេបើបង្រៀនដោយម៉ាសាយឆ្នាក់ឧឡាម៉ាធំធំប្រចាំប្រទេសនៅទីនោះដែលដូចសប្តាហ៍យើងដឹងហើយថាផ្នែកហាឌីសវិញគឺមូសេនអាល់អាបាតដែលគាត់បង្រៀនខ្ញុំនៅក្នុងគីតាបអតិរមីស៊ីកាលនៅសម័យឆ្នាំ2011 2012ហ្នឹងហើយឥឡូវគាត់នៅតែបន្តចារ៉ុកតាំងពីអាប៊ីដាវូដអតិរមីស៊ីអានាសៃនូម៉ាយ៉ាតាំងពីសហបុរីមូស្លីមគឺគាត់បង្រៀននៅក្វីនទីនោះក៏ប៉ុន្តែគាត់ថាថ្នាក់យើងក៏ដល់ឬមិនដល់យើងអាចរកនៅកន្លែងផ្សេងទៀតតាមជារៀនកូរ៉ានក៏មានរៀនហ្វិកតោះក៏រៀនខាងតៅហេតក៏រៀនខាងវ៉ារ៉េក៏មាននៅក្នុងមេសិនាបូវីគឺគ្រប់អាចឲ្យយើងទៅអង្គុយបានអញ្ចឹងបានថាបើសិនជាយើងទៅផ្នែកខាងគឺយើងចំណាយច្រើនគឺយើងចំណាយដូចអត់ដែរនៅមកកាសក៏យើងអាចទៅរៀននៅមេសិនហារ៉មដូចជាយ៉ាយ៉ាដូចយើងឃើញនៅក្នុង YouTube មានសារៈទៅទិញបាន23គីតានៃគីតាផ្សុនណាគីតាផាឌីសហើយអ្នកណាដែលជាអ្នកប្រឡងអ្នកដែលសួរធ្វើជាមេវិយោគនេះគឺយ៉ាយ៉ាប៊ិនអ៊ូស្មានហើយគាត់នឹងជាអ្នកនៅអង្គុយបរៀនក្នុងមេសិនកាបាប៉ុន្តែយើងទៅយើងបានតែទៅតាវ៉ាហើយដើរចេញក្រៅមើលនេះមើលនោះឬយើងអត់បានដើរជុំវិញទេចេញចូលទីណាយើងចេញទីណាប៉ុន្តែ
សេះយ៉ាហ៊ីគឺគាត់ទៅកន្លែងរបស់គាត់ដែលយើងសួរអ្នកនៅទីនោះគឺយើងដឹងហើយគាត់អង្គុយនៅណាយ៉ាហ៊ីហ្នឹងដែលគាត់ជាមូហាន់ទីសនៅសម័យនេះហើយ23កតាបគាត់ជានេះអញ្ចឹងគេមានការប្រឡងប្រចាំឆ្នាំរបស់គេនៅទីនោះអញ្ចឹងយើងនិយាយសរុបសេចក្តីមកគឺថាវាឥតខ្ចោះណាប្រសិនបើយើងបានទៅសិក្សានៅទីនោះបើផ្នែកបច្ចេកវិទ្យាឬអ្វីអ្វីទាក់ទងជាមួយនឹងដូនយ៉ាគឺយើងអាចរកនៅកន្លែងផ្សេងបែបចំណែកសាសនាហើយយើងរកនៅកន្លែងផ្សេងតែប្រសិនបើយើងមកយ៉ាងណាឲ្យយើងបានទៅដល់ទីនោះវាមានសារៈសំខាន់លើស្នូលនឹងទទួលបានផលប្រយោជន៍ខាងនានាសម្រាប់យើងអរគុណដែលអរគុណច្រើនសតដសតអ៊ីនធឺណិតអូលហើយអរគុណច្រើនក្នុងការបញ្ចប់របស់សតអញ្ចឹងងាកមកសតយូសោះវិញប្រហែលជាបានលឺវិញអ៊ីនសាអល់ឡោះជួបមកវិញធម្មតាតែយូយ៉ាអញ្ចឹងសូមអរសតបន្តទៅទៀតនៅក្នុងការការពារនៅចំពោះទីក្រុងមកកាដែលអល់ឡោះសុំតាឡាធ្វើការការពារយើងបានដឹងថាអល់ឡោះតាឡាលើកស្ទួយតាប៊ីស្មៃអ៊ីប្រាហ៊ីមរហូតដល់សង្គមយ៉ាហ៊ីរីយ៉ាក៏អល់ឡោះតាឡាចាត់តាំងនាប៊ីមូហាម៉ាត់សល្លោះអាឡៃសាឡាំអញ្ចឹងតើតាំងពីសម័យនាប៊ីមូហាម៉ាត់សល្លោះអាឡៃសាឡាំមកដល់បច្ចុប្បន្នតើមកកាមានត្រូវបានរងនៅការគំរាមកំហែងដែលអាចឲ្យយើងមើលឃើញថាអល់ឡោះសុបតាឡានៅតែបន្តថែរក្សាការពាររហូតដល់បច្ចុប្បន្នដែរទេស្តាយ៉ាបិស្មិលឡាហ៍វ៉ាសសឡាតវ៉ាសសឡាមអាឡារ៉ូសូលីឡាហ៍លើទៅរំលីសម្លេងលើគេលើលើលើអល់ហាំឌុលឡាហ៍โอเคฮัมดุลิลลาห์អញ្ចឹងឥឡូវបន្តពាក់ព័ន្ធនឹងព្រឹត្តិការណ៍កើតឡើងបន្ទាប់ពីព្រឹត្តិការណ៍ទី1គេហៅតបតម្រៃនឹងហើយអញ្ចឹងព្រឹត្តិការណ៍ទី2ដែលកើតឡើងដែលសត្រូវរបស់មក្កានេះចង់យាយីទៅលើទីក្រុងមក្កានេះគឺនៅឆ្នាំ317ហិជ្រោះឬក៏ឆ្នាំហ្នឹងអា317ហិជ្រោះពេលនោះមានក្រុមមួយគេឲ្យឈ្មោះថាក្រុមអាល់កូរ៉ូមីតាអេស៊ីអ៊ីក្រុមស៊ីអាដែលចេញពីប្រទេសបារ៉េនដែលបារ៉េនដែលគ្រប់គ្រងដោយប្រទេសអ៊ូម៉ង់ដែលយើងដឹងថាអ៊ូម៉ានសម័យឡូវហ្នឹងគឺពួកក្រុមទាំងហ្នឹងគឺនាំគ្នាចូលទៅមក្កាហ្នឹងលើកទី1នៅឆ្នាំ317ហិជ្រោះហ្នឹងនិយាយខ្លីលើខ្វះនៅសម័យឈីហ្វអាប៊ូហាសាន់អាល់អាឆារីនៅសម័យហ្នឹងអញ្ចឹងពេលនោះពួកគាត់ចូលទៅទីក្រុងមក្កាដើម្បីទៅសម្លាប់រង្គាលតែម្ដងទៅលើអ្នកដែលមកធ្វើហាជីនៅសម័យហ្នឹងអញ្ចឹងនៅឆ្នាំហ្នឹងឧឡាម៉ាមក្កាហ្នឹងក៏បានចេញហ្វតវ៉ាថាអ្នកធ្វើហាជីមក្កាអ្នកធ្វើហាជីឆ្នាំ317ហិជ្រោះគឺអត់សាសទេហាជីរបស់គាត់ដោយសារអីដោយសារដើម្បីរក្សាខ្លួនកុំឲ្យមានគេសម្លាប់ព្រោះមក្កាសម័យហ្នឹងឆ្នាំហ្នឹងគឺបានជួលយេជីដល់ក្រុមហ្នឹងក្រុមអកូរ៉ូមីតោះក្រុមស៊ីអាហ្នឹងស៊ីអាអញ្ចឹងពេលពួកគាត់ចូលទៅដល់ទីក្រុងមក្កាភ្លាមគឺពួកគាត់បានចូលទៅសម្លាប់អ្នកទៅធ្វើហាជីសម្លាប់អ្នកនៅទីក្រុងមក្កាហ្នឹងសាក់សពវាផ្ទះគេសាក់សពដេកពេញទាំងអស់ទាំងនៅជុំវិញកាបាទាំងនៅក្រៅមកកាសហ្នឹងមានអ្នកខ្លះថារហូតដល់22000ទៅ30000អ្នក22000ទៅ30000អ្នកឯនោះត្រូវបានសម្លាប់នៅសម័យហ្នឹងក៏ប៉ុន្តែពួកគាត់ចង់រំលាយកាបាតែរំលាយបានអត់បានទេដោយសារអីសម្លាប់មនុស្សបានក៏ប៉ុន្តែអល់ឡោះថែរក្សាកាបាមូសារ៉ាហ្វាដដែលចូលមកចាប់ពួកកូរ៉ូមីតោះហ្នឹងលួចបានតែថ្មខ្មៅម្ដុំទេលួចបានថ្មខ្មៅម្ដុំយកទៅទុកនៅបារ៉េដែលខ្មែរយើងហៅរហូតដល់អាមានមកកាសសម័យហ្នឹងចរចាដើម្បីយកថ្មខ្មៅមកវិញតែពួកគាត់អត់ព្រមទេចុះបញ្ចប់អល់ឡោះស៊ុបហានាហ៊ូវតាឡាគេហៅថាឲ្យអ៊ីលហាមដើម្បីឲ្យចិត្តអ្នកដែលលួចហ្នឹងទន់មកវិញអញ
ចឹងពួកគាត់នឹងយកថ្មខ្មៅមកឲ្យដាក់នៅកន្លែងវាវិញនៅមកកាសហ្នឹងនៅឆ្នាំ339បានថាថ្មខ្មៅចេញពីមកកាសហ្នឹងរយៈពេល22ឆ្នាំឡាចឹងចុះបញ្ចប់ថ្មខ្មៅត្រូវបានគេហៅថាបញ្ជូនមកដល់ទីកន្លែងវិញអាហ្នឹងទីលើកទី2ដែលចង់ធ្វើកាបាស់ធ្វើរំលាយកាបាស់តែអត់បានជោគជ័យទេបានតែលួចថ្មមកដុំទៅហើយក៏យកមកសងវិញបន្ទាប់ពី22ឆ្នាំរួចរីឯព្រឹត្តិការណ៍ចុងក្រោយព្រឹត្តិការណ៍ទី3នេះឯងគឺកាលឡើងនៅសម័យយើងបច្ចុប្បន្ននេះទេបានន័យថាដែលពួកស៊ីអាហូស៊ីដែលបញ្ជូនគេហៅថាស្អីគេបញ្ជូននៅនុយក្លេអ៊ែរឬក៏គេហៅថាកំជ្រួចបាលីស្ទីកំជ្រួចបាលីស្ទីហ្នឹង2លើកបាលីស្ទីបញ្ជូនលើកទី1តបបាញ់កាបាស់ចង់រំលាយកាបាស់ហ្នឹងគឺនៅថ្ងៃទី27ខែមករាឆ្នាំ1438ហិច្រាឬត្រូវនៅថ្ងៃទី28ខែ10ឆ្នាំ2016ដែលពួកគាត់បញ្ជូនដែលក្រុមស៊ីអាសនៅយ៉ាម៉ាន់ដែលគ្រប់គ្រងពីក្រៅដៃអ៊ីរ៉ង់នេះគឺបញ្ជូនកំជ្រួចហ្នឹងទៅ4លើកនៅក្នុងថ្ងៃតែមួយហ្នឹងបញ្ជូនលើកទី1កំជ្រួចរយៈពេលកំជ្រួចរយៈកដាលបានតែចម្ងាយកដាលគឺ180គីឡូម៉ែត្រកំជ្រួចនឹងអាចហោះបាន180គីឡូម៉ែត្រតែពួកគាត់បញ្ជូនចេញពីទីតាំងដែលបង្កិតពីកាក់បានទៅប្រហែលតែ70គីឡូតែកំជ្រួចនឹងអាចហោះបានគឺ180គីឡូម៉ែត្រឆ្ងាយ220គីឡូម៉ែត្រលើកទី3 280គីឡូម៉ែត្រលើកទី4 300គីឡូម៉ែត្របានន័យថាក្នុងមួយថ្ងៃនេះគឺពួកហូស៊ីស៊ីអាសនៅយ៉ាម៉ាន់ហ្នឹងបញ្ជូនកំជ្រួចដើម្បីចង់កំទេចកាបាស់ហ្នឹងដល់តែ4លើកឯនោះក៏ប៉ុន្តែទីតាំងដែលគាត់បញ្ជូនទៅប្រហែលជា70គីឡូម៉ែត្រពីទីក្រុងមកកាសតែប៉ុណ្ណោះក៏ប៉ុន្តែទីតាំងដ៏ច្បាស់លាស់កន្លែងណាហ្នឹងគឺមានខ្លះគ្នាអ្នកខ្លះថានៅក្បែរយីដាស់អ្នកខ្លះថានៅក្បែរសមុទ្រក្រហមអាហ្នឹងមានខ្លះក៏ប៉ុន្តែចង់បញ្ជាក់ថា4ដបដែលបញ្ជូនទៅនេះត្រូវបានតបសាអូឌីតបអាកាសសាអូឌីហ្នឹងឯងគឺការពៀកំជ្រួចហ្នឹងអត់ឲ្យធ្លាក់នៅកាបាស់ទេបានធ្លាក់នៅឆ្ងាយចេញពីកាបាស់ឆ្ងាយចេញពីបកាសឆ្ងាយណាស់នេះលើកទី1រីឯលើកទី2គឺនៅថ្ងៃទី27ខែ7ឆ្នាំ2017រំលងមួយឆ្នាំដែលរដូវកាលនោះគឺជារដូវកាលហជីទៀតរដូវកាលហជីទៀតក៏ប៉ុន្តែអល់ឡោះស៊ុបហានាហ៊ូវតាឡាមិនបានបាក់ដៃឲ្យគេហៅថាការយេជីពីសំណាក់សត្រូវរបស់អ៊ីស្លាមឡើយដែលពួកគាត់ដែលគេហៅថាពុនពងជាច្រើនលើកច្រើនសារដោយសារអីដោយសារអល់ឡោះស៊ុបហានាហ៊ូវតាឡាធានាថាថែរក្សាទឹកដីនេះឯងអញ្ចឹងបើតាមការស្រាវជ្រាវរបស់អ៊ូឡាម៉ាហាឌីសសូហេនិងហាឌីសហាសានដែលនិយាយថាអល់ឡោះថែរក្សាកាបាស់មកកាសនិងអាលីមកកាសនេះមានរហូតដល់218ហាឌីសឯនោះហាឌីសហាសាននិងហាឌីសសូហេដែលណាប៊ីសល្លោះសាឡាំចង់បញ្ជាក់ថាអល់ឡោះស៊ុបហានាហ៊ូវតាឡាថែរក្សាទឹកដីដល់ពិសិដ្ឋនេះអញ្ចឹងយើងមើលជាក់ស្ដែងគ្មានអាចគ្រប់សម័យកាលទាំងអស់ដែលកើតឡើងនឹងគឺគ្មានអ្នកណាអាចយាយីបានឡើយហើយដូច្នេះហើយបានគេហៅថា Father El Makkah នេះដែលទូទួលវិក្មិនយើងខាងមុននេះបានលើកឡើងគ្រប់គ្នាហើយថាគឺឧត្តមភាពធំធេងណាស់រហូតដល់ការយាយីពីសំណាក់សត្រូវអ៊ីស្លាមប្រមាណលើប្រមាណសាក៏មិនទទួលបានជាយុគនេះដែរហើយការជាការចង់ធ្វើបាបទឹកដីមកកាសឬក៏កាបាសឬក៏អាលីមកកាសស្មើនឹងចង់រំលាយសាសនាអ៊ីស្លាមអ្នកណាឲ្យស្រឡាញ់ទឹកដីមកកាសស្មើនឹងការស្រឡាញ់អាកម្មអ៊ីស្លាមទាំងមូលយ៉ាលោកសុំសង្ខេបប៉ុណ្ណឹង
អរគុណសាស្ត្រប៉ុន្តែនេះប៉ុន្តែនេះគឺជាយើងហៅថាបេះដូងនៃសាសនាឥស្លាមអញ្ចឹងដោយសារអល់ឡោះស៊ុបតាឡាជ្រើសរើសនៅពីបញ្ចុះវ៉ាហីនៅទីនោះអញ្ចឹងមានន័យថាជាទឹកដីមួយដែលត្រូវបានថែរក្សាហើយយើងក៏ត្រូវតែស្រឡាញ់ចូលចិត្តហើយអស្ចារ្យពាក់ព័ន្ធទៅនឹងទីក្រុងមក្កានេះដែរតំបន់ហារ៉ាមនៅមក្កានេះដែរយើងគិតថាបច្ចុប្បន្នគឺមានការកសាងការអភិវឌ្ឍជាច្រើនហើយក្នុងនោះក៏មានមតិមួយចំនួនក៏លើកឡើងថាការកសាងនិងអភិវឌ្ឍនោះធ្វើឲ្យខុសពីបែបផែនឬក៏កន្លែងដើមរបស់វាដែលធ្វើឲ្យប៉ះពាល់ដល់អ៊ីបារ៉ាត់មួយចំនួនតើការលើកឡើងនេះគឺយ៉ាងណាទៅវិញឧស្តាតទូរលីសួរខ្ញុំយ៉ាយ៉ាអូខេអត់បានអត់សូវលឺច្បាស់អត់សូវច្បាស់មែនយ៉ាយ៉ាសម្រាប់ទស្សនៈដែលមានការលើកឡើងដោយទូរលីបានលើកឡើងអំបញ្ញវិញគឺយើងឃើញហើយថាជាក់ស្ដែងគឺអ្វីដែលរដ្ឋាភិបាលរបស់អារ៉ាប៊ីសាអូឌីតដែលជាអ្នកគ្រប់គ្រងនិងមើលថែទៅចំពោះទឹកដីរបស់អល់ឡោះស៊ុបហានាហូវតាឡាទៅចំពោះបៃតុលហារ៉ាមជាគិបឡាតរបស់អ្នកអ៊ីស្លាមរបស់នេះគឺពួកគេខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីបង្កនិភាពងាយស្រួលក្នុងការបម្រើនិងផ្ដល់សេវាកម្មទៅចំពោះអ៊ីស្លាមទូទាំងពិភពលោកដែលទៅបំពេញភារកិច្ចដែលវាជារុកុនមួយចាំបាច់សម្រាប់អ្នកដែលមានលទ្ធភាពត្រូវតែបំពេញទៅទីនោះអញ្ចឹងអ្វីដែលរាជរដ្ឋាភិបាលគេបានធ្វើគឺមានការឯកភាពនិងមជ្ឈរដ្ឋយ៉ាងច្បាស់លាស់យោងទៅតាមការ ijtihad ខិតខំប្រឹងប្រែងទៅរ៉ាឌីណាប៊ីដែលមានផលប្រយោជន៍រួមអញ្ចឹងការកែប្រែដែលហៅថាពង្រីកគម្រោងពង្រីកមស្ជីដុលហារ៉ាមពង្រីកគម្រោងពង្រីកកន្លែងសាអ៊ីរវាងអានៃសូហ្វាមារវ៉ាណាទៅឲ្យមានជាន់ទី1ជាន់ទី2ណាកន្លែងអណ្ដងចាំចាំយមរ៉ោគប់គោលយមរ៉ោកន្លែងគប់គោលដែលគេហៅនៅទឹកដីមីណាយមរ៉ោទី1ទី2ទី3ហ្នឹងអញ្ចឹងយើងមើលថាទាំងអស់នេះគឺរដ្ឋាភិបាលរបស់សាអូឌីដែលជាអ្នកគ្រប់គ្រងមិនបានកែប្រែអ្វីដូចជាការយល់ច្រឡំឬការលើកឡើងរបស់ពលមូអ៊ីស្លាមរបស់យើងមួយចំនួនទេទាំងអស់នេះវាស្ទឹកតែជាការបង្កនិភាពងាយស្រួលដើម្បីកុំឲ្យវាមានគ្រោះថ្នាក់ហ្នឹងណាទៅដល់អ្នកដែលទៅបំពេញរកតហាជីដោយសារការបម្រើហាជីនឹងផ្ដល់សេវាកម្មចំពោះភ្ញៀវរបស់អល់ឡោះស៊ុបហានាហូវតាឡាទៅកាន់ទឹកដីមក្កានេះគឺជាទួលនីតិរបស់រាជរដ្ឋាភិបាលសាអូឌីដែលជាអ្នកគ្រប់គ្រងនៅទ្រុសដូច្នេះគេមានការយកចិត្តទុកដាក់នឹងថែទាំនៅក្នុងបញ្ហានេះអញ្ចឹងឧទាហរណ៍យើងមើលកន្លែងជាក់ស្ដែងនៅកន្លែងសូហ្វានៅមរវ៉ាគឺត្រូវបានគេបង្រឹកនឹងឲ្យមានជាន់ទី1ទី2ដើម្បីឲ្យមានការងាយស្រួលនៅក្នុងការតវ៉ាដូច្នោះដែរនៅកន្លែងគប់កូនណាបើសិនជាបើយើងគិតថាបើទុកឲ្យនៅដូចពីសម័យមុនណាណាគឺយើងដឹងហើយថាឥឡូវអ៊ីស្លាមចំនួនអ៊ីស្លាមលើពិភពលោកគឺកើនច្រើនហើយអ្នកដែលមានសមត្ថភាពទៅបំពេញរកុនហាជីក៏ច្រើនហើយពួកគេម្នាក់តែងតែចង់ទៅណាអ្នកខ្លះទៅរាល់ឆ្នាំណាអត់ផ្ដល់ឱកាសឲ្យគេទៅទេណាអញ្ចឹងមានន័យថាចំនួនដែលទៅនោះគឺច្រើនអញ្ចឹង
ដើម្បីឲ្យទទួលបានមនុស្សទៅធ្វើរកុនហាជីបានច្រើននោះគឺរដ្ឋាភិបាលបានពង្រីកកន្លែងឬក៏ធ្វើឲ្យមានជាន់ជាច្រើនដើម្បីងាយស្រួលនៅក្នុងការបំពេញកតាបកិច្ចរកុនមួយនេះណាដូចជាកន្លែងគោលណាគឺកន្លែងគោលគឺនៅដែរប៉ុន្តែគ្រាន់តែថាគេពង្រីកកន្លែងឲ្យបានធំដើម្បីងាយស្រួលក្នុងការគប់ហើយមានកន្លែងអ្នកដើរទៅអ្នកទៅអ្នកមកដល់មកគឺឲ្យមានជាន់គ្នាទេអញ្ចឹងយើងមើលកន្លងមកយើងដឹងហើយប្រហែលឆ្នាំខ្ញុំរៀននៅទីនោះគឺពីមុនឡើយគឺតែមួយជាន់នេះគឺមានការបាក់គ្រោះថ្នាក់ណាមានការគ្រោះថ្នាក់មានការស្លាប់មនុស្សជាច្រើននៅកន្លែងគប់កូនណាអញ្ចឹងទាំងអស់នេះដើម្បីការពារអាយុជីវិតអ្នកដែលទៅបំពេញរកុនហាជីនៅបេតិលហារ៉មគឺរដ្ឋាភិបាលគឺបានធ្វើនោះគឺដើម្បីផលប្រយោជន៍រួមដើម្បីផលប្រយោជន៍អ៊ុម្មាអ៊ីស្លាមហើយក៏អត់មានបានកែប្រែពីកន្លែងមួយទៅកន្លែងមួយគឺថាអ្វីអ្វីគឺនៅកន្លែងដើមនឹងអស់ប៉ុន្តែគេពង្រីកទៅអត់ទេគ្រាន់តែលេខគ្រាន់តែទលេជាងមុនដើម្បីឲ្យវាទលេហើយមានឱកាសដើម្បីឲ្យបងប្អូនអ៊ីស្លាមទៅបំពេញរកុនហាជីឲ្យបានច្រើនឲ្យបានគ្រប់គ្នាហើយដល់លើពីកន្លែងទូចហើយយើងម្នាក់ម្នាក់ចង់ទៅណាអញ្ចឹងហើយបានរដ្ឋាភិបាលសាអូឌីបានកំណត់កូតាយើងគេហៅកំណត់ចំនួនរាល់ប្រទេសនីមួយមួយគឺមិនមែនឲ្យទៅតាមចិត្តទេគឺមានកំណត់ព្រោះថាប្រទេសខ្មែរយើងបានប្រមាណប៉ុណ្ណេះម៉ាឡេប្រមាណសែនឥណ្ឌូនេស៊ីប្រទេសអ៊ីស្លាមពិភពលោកហ្នឹងគឺគេមើលទៅលើហ្នឹងដើម្បីដោយសារកន្លែងវាមិនអាចទទួលបានណាណាអញ្ចឹងបើសិនតែប្រឡែងគឺវាគ្រោះថ្នាក់យ៉ាងទូលំទូលាយយើងសូមចូលដល់ហ្នឹងនៅដដែលយើងឃើញថាភ្នំសូហ្វាម៉ារវ៉ៃនៅតែជាភ្នំដដែលយើងឃើញទៅមិនខ្វះណាគេបង្រីកយ៉ាយ៉ាតែប៉ុណ្ណោះឯងយ៉ាយ៉ាអរគុណច្រើនអឺមានអ្វីចង់បន្ថែមទេអឺមហាម៉ាត់ហាសានមុននឹងខ្ញុំមានសំណួរមួយទៀតទៅកាន់លោកសាយ៉ាសាលឺសាបាទហេឡូយ៉ាសម្រាប់អ្វីដែលតេតោងជាមួយនឹងសំណួរទួនរបស់អបូកាគឺខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចថាយើងឃើញថារដ្ឋាភិបាលគាត់ជាអ្នកគ្រប់គ្រងក៏ប៉ុន្តែតេតោងជាមួយនឹងហុកកុំគឺសុទ្ធតែមានគណៈកម្មាធិការសម្រេចឧទាហរណ៍ដូចជាការពង្រីកកន្លែងស្អីយ៉ាពង្រីកកន្លែងស្អីបើទោះជាយើងឃើញថាគេពង្រីកក៏ប៉ុន្តែអំដលោះមុតត្រឡប់ដែលគាត់គឺជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍ឬសមាជិកនៃឧឡាម៉ាជាន់ខ្ពស់នៅប្រទេសអារ៉ាប៊ីសាអូឌីតនឹងនៅពេលដែលគាត់បានមកដល់សាកលវិទ្យាល័យអ៊ីស្លាមីយ៉ានឹងគឺគាត់បានឆ្លើយតបដោយមានសាក្សីថាការពង្រីកនេះតើវាហួសអាខ្នាតដើមឬភ្នំចាស់ដែលកាលនៅសម័យនាប៊ីសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមដែរឬក៏អត់អញ្ចឹងក្នុងនោះគឺគាត់បានឆ្លើយដោយមានសាក្សី9នាក់បានចង្អុលបង្ហាញថាទំហំនៃការពង្រីកកន្លែងស្អីនេះគឺมันធ្វើឲ្យហួសពីខ្នាតដើមដែលមានសម័យដែលមាននៅសម័យរបស់នប៊ីយើងសាឡឡោះអាឡៃហ៊ីវ៉ាសាឡាមនោះទេចឹងទន្ទឹមនឹងពង្រីកនឹងគឺគេអត់ធ្វើឲ្យហួសហ្នឹងទេហើយជាទូទៅហុកកុំគឺយើងតវ៉ាធ្វើយ៉ាងណាឲ្យនៅក្នុងខាងស្អីអញ្ចឹងហេតុអីបើសិនជាធ្វើទៅតាមចិត្តដោយអត់មានហុកកុំទេគេត្រូវយកស្អីនឹងដាក់ឲ្យមកគៀកខ្នល់នៅខាងក្រៅកលែងប្រគុណ100យ៉ាប៉ុន្តែយើងមិនអាចបង្រីកនឹងយកអាធិបដើមឬក៏អវ៉ាហ្នឹងឲ្យនៅខាងក្រៅកលែងស្អីនឹងបានទេជាហុកកុំអញ្ចឹងទាំងអស់នឹងធ្វើដោយរបៀបម៉េចបាទអញ្ចឹងទាំងអស់នឹងធ្វើដោយរបៀបម៉េចគឺមានគណៈកម្មាធិការ
ប្រជុំដឹកនាំចោះពិនិត្យរសាកស្័យដើម្បីធ្វើការពង្រីកហើយពង្រីកហ្នឹងគឺដោយអ្វីដែលស្តាអាបូបកាតហ្នឹងលើកឡើងដូច្នោះដែរកន្លែងចោលគោលទំហំដើមរបស់វាគឺមាន3ហាត់អញ្ចឹងគេធ្វើអាធំខាងលើរុនខាងក្រោមនៅអាតូចដដែលទេអញ្ចឹងអាប់ឌុរ៉ាហ្មានបាសាមបើសិនជាអ្នកណាចង់បានដឹងអំពីបញ្ហាទាំងអស់នេះជាអាប់ឌុរ៉ាហ្មានបាសាមគាត់គឺជាអ្នកសារ៉ោះគីតាប៊ូលូវុលម៉ារ៉មនៅក្នុងគីតាបតៅដេអេសកាមនេះគឺគាត់បានលើកឡើងតកតងជាមួយនឹងបញ្ហានេះច្រើនហើយគាត់គឺជាសមាជិកនៃគណៈកម្មាធិការវោហវែងទឹកដីហារ៉ោមបោះបកូលព្រំមីណាធ្វើកន្លែងសាអ៊ីធ្វើកន្លែងចោលគោលអ្វីអ្វីទាំងអស់ហ្នឹងគឺគាត់នៅក្នុងហ្នឹងអញ្ចឹងគាត់លើកឡើងពីគណៈកម្មាធិការដោយមានការសម្រេចចេញពីណាហើយប្រជុំហៀបបែបម៉េចចោះទៅវោហវែងបៀបម៉េចមានសាកសីបៀបម៉េចគឺគាត់បានលើកឡើងនៅក្នុងនោះអញ្ចឹងសម្រាប់អ្នកដែលចង់ដឹងចង់អានគឺគាត់អាចវិលទៅនឹងបានគឺគាត់តែងតែលើកឡើងតាក់តងនៅក្នុងរឿងទាំងអស់ហ្នឹងអញ្ចឹងអ្វីដែលខ្ញុំលើកឡើងចង់បញ្ជាក់បន្ថែមថារាល់ការងារដែលរដ្ឋាភិបាលសាអូឌីធ្វើនេះគឺមានអ្នកជំនាញខាងនឹងគឺជាអ្នកត្រួតពិនិត្យអញ្ចឹងរដ្ឋាភិបាលគឺគាត់បកលសិទ្ធទៅឲ្យនឹងដូចរឿងវាមានក្រសួងហាយីរបស់វាក៏មានក្រសួងប្រេងឃើញទេហើយក៏មានអ្នកប្រធានខាងមជ្ឈិតទាំងពីរនឹងដែរដែលឥឡូវនេះអាប់ដរ៉ាហ្មានស៊ូដេសណាយើងហៅថាឆេសស៊ូដេសនេះគឺគាត់ជាប្រធានគណៈកម្មាធិការគ្រប់គ្រងទៅលើមជ្ឈិតណាបាវីនិងមជ្ឈិតកាបាដែលយើងហៅថាហារ៉មមកទីនឹងអញ្ចឹងទាំងអស់នេះគឺគេដឹងឮទៅតាមរយៈហ្នឹងអញ្ចឹងអ្វីក្រោយពីគណៈកម្មាធិការនឹងសិក្សាបានស្រាវជ្រាវគឺគេលើកសំណើទៅលើគឺគេសម្រេចធ្វើទៅតាមហ្នឹងដូច្នោះដែរតកតងជាមួយនឹងសាច់តកតងជាមួយរឿងហាយីតើសាច់នាំចេញទៅក្រៅបានអត់ណាសាច់ប្រភេទសម្លេះម៉េចយើងនាំចេញទៅក្រៅបានពឹងទៅលើអីគឺមិនមែនទៅតាមការចង់និងការឃើញការចង់បានរបស់រដ្ឋាភិបាលនោះទេទុយទៅវិញគឺធ្វើយោងទៅតាមហុគមហើយនឹងអ្វីដែលមាន nos មានដលិលមានសក្តីត្រឹមត្រូវវ៉ាឡោះអាឡាំយ៉ាអរគុណច្រើនអស្ចារ្យអាលហាំឌីលឡាហ៍អស្ចារ្យយូស៊ុហ្វមានអីចង់បន្ថែមទៀតទេដូចជាចង់មានយោបល់ស្ដាប់វិញស្ដាប់មកនេះក៏លឺឯងដេកលក់បាត់ហើយយ៉ាnaim ya naim sat sat muhammad khom tae te lue nou ka leuk lang robos tok tok mai mai na pe da kot tu haji ancheng thomda jeung dang hai tha ka nou tamban hijaz nou arabi saudit jeung ye tha block arab ni keu kan mazhab seing ta ancheng mazhab hanbali អញ្ចឹងតកមៃហាជីមួយចំនួនតែតាមគ្នាថានៅពេលដែលទៅធ្វើហាជីគឺគាត់ឲ្យនៀតតាមគេសិនហើយចាំមកវិញចាំនៀតចេញមកវិញអញ្ចឹងនេះគឺជាទស្សនៈមួយដែលខ្ញុំស្ដាប់ទៅដូចជាចម្លែកទៅអស្ចារ្យយល់យ៉ាងណាដែរហើយមានការផ្ដាំផ្ញើយ៉ាងណាដែរចំពោះការលើកឡើងស្អីបិស្មិលឡាហ៍អលហាំឌីលឡាហ៍វស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីលឡាហ៍វាជាបញ្ហាមួយដែលយើងកំពុងតែនិយមទៅលើមជ្ឈដ្ឋានអញ្ចឹងបើយើងដាក់ទិសដៅមួយថាយើងដឹងថាមជ្ឈដ្ឋានកំពុងតែអូសយើងឲ្យទៅតាមសុនណាហ៍របស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាម
យើងប្រកាសជាទៅតាមសុនណះទៅគឺយើងនៅក្នុងមជ្ឈបហើយតែបើយើងតាមមជ្ឈបយើងអាចឆ្លៀតអំពីសុនណះក៏ប៉ុន្តែបើយើងកាន់តាមសុនណះគឺយើងនឹងត្រូវជាមួយនឹងមជ្ឈបពីព្រោះអ៊ីម៉ាមឆាហ្វអ៊ីគាត់បានប្រាប់ថាពេលណាហាឌីសសោះហេះគឺមជ្ឈបរបស់ខ្ញុំគាត់ប្រណាមទុកអញ្ចឹងអញ្ចឹងបើយើងអាមាលទៅតាមហាឌីសសោះហេះដែលអាចពឹងផ្អែកទៅលើដលិលបានគឺអាហ្នឹងជាមជ្ឈបរបស់គាត់ឥឡូវយើងវិលចូលមកដល់វិញរឿងយកទឹកសម្បះយ៉ាងមជ្ឈបហាំបាលីគាត់ថាអត់ដាច់ដោយផ្អែកទៅលើហាឌីសរបស់នប៊ីសុលឡាមផ្អែករីហ៊ូសឡាមមុនចេញទៅសម្បះយ៉ាងគឺគាត់ថាអាយឆាហើយនឹងពេលគាត់ឡើងសម្បះយ៉ាងតះយុទ្ធគាត់កាន់ជើងអាយឆាអញ្ចឹងទាំងពីរហ្នឹងមិនចង្អុលបង្ហាញថាវាដាច់ទឹកសម្បះយ៉ាងនោះទេហើយតាហ្វស៊ីររបស់អ៊ីប៊ូអាបាសអូឡាមាស្ទូមុននីសាកន្លែងនេះគឺសំដៅទៅលើការរួមរះអញ្ចឹងដើម្បីឲ្យគាត់យកទឹកសម្បះយ៉ាងឲ្យតតវ៉ាផ្ទើសគ្នាមិនដាច់ហ្នឹងគឺគាត់ពឹងផ្អែកដោយការនៀតទៅតាមមជ្ឈបហាំបាលីដែលជាមជ្ឈបគោលនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតអញ្ចឹងនៅទីនេះគេអត់មានបានប្រើឲ្យយើងថាអឈើទូអាឡាអ៊ីឡាហ៊ីឡឡោះហ្នឹងយើងចូលអ៊ីស្លាមតែដល់ចូលមជ្ឈបគឺអត់ទេវាអត់មានទេក៏ប៉ុន្តែបើសិនជាយើងនៀតតាមមជ្ឈបវិញឧទាហរណ៍យើងចេះក្បួនខ្នាតនៀតរបស់ឆាវីគឺជារូកុនដែលយើងត្រូវនៀតនៅពេលដែលទឹកមកដល់មុខហើយដល់ហាំបាលីគាត់អត់មាននៀតនៅពេលទឹកមកដល់មុខគាត់នៀតហើយបានគាត់លុបយកតែម្ដងខ្ញុំយកទឹកសម្បះយ៉ាងដើម្បីអល់ឡោះស៊ុបហានវ៉ាតាឡាហើយគាត់លុបមុខហើយគាត់យកអញ្ចឹងទាំងពីរហ្នឹងសួរថានៅពេលដែលយើងនៀតតាមហាំបាលីតើយើងកំពុងតែតាមក្បួនខ្នាតហាំបាលីដែរឬក៏អត់ហើយយើងចេះអត់ឬក៏គាត់ថាតាមទៅអញ្ចឹងយើងមកយកតាមក្បួនខ្នាតរបស់អ៊ីម៉ាមឆាហ្វអ៊ីហាំបាលីគេជូតពេញឆាហ្វអ៊ីគាត់ស៊ូណាតហើយភាកច្រើននៅយើងបើដឹងថាសុណាតឲ្យជូតពេញក្បាលក៏គាត់អត់សូវជូតពេញទេគាត់ច្រើនតែអត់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 យកដៃធ្វើតិចតិចឲ្យសះអានេះគឺជាបរិមាណមួយដែលអ៊ីម៉ាមឆាវីគាត់ថាសះវាអត់បញ្ហាទេក៏ប៉ុន្តែអ្វីដែលបញ្ជាក់នៅក្នុងហាឌីសប្រពុតប្រកបច្រើនហ្នឹងគឺគេជូតពេញក្បាលអញ្ចឹងគាត់ថាលើកអានឹងមួយថាហាំបាលីគេជូតពេញក្បាលហើយចោះដល់យើងនៀតទៅតាមហាំបាលីហើយយើងទៅធ្វើតតតតាមឆាវីហ្នឹងអាហ្នឹងវាក៏ជាចំណុចបញ្ហាអញ្ចឹងនៅកន្លែងនេះខ្ញុំរំលឹកដល់មេតបងប្អូនឬក៏អ្នកដែលកំពុងទស្សនានៅកន្លែងនេះយើងស្រាវជ្រាវបន្ថែមទៀតមើលថាអ្វីដែលយើងត្រូវកាន់ខ្លាចនឹងតើយើងអាចពឹងផ្អែកទៅលើហាឌីសដែលថាទឹះស្រីអត់ដាច់សម្បះយ៉ាងបានដែរឬទេហើយយើងអាចទទួលយកទេហើយវាពិតដែរឬទេនៅក្នុងការបញ្ជាក់អំពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសសឡាមបើសិនជាជាច្បាស់អាហ្នឹងគឺជាមជ្ឈបរបស់អ៊ីម៉ាមឆាហ្វអ៊ីពួកគាត់ថាតាមទៅហាឌីសសហីហ្នឹងគឺជាមជ្ឈបរបស់គាត់តែបើសិនជាយើងអត់តាមវិញបើយើងអត់តាមវិញវាអាចថាជាចំណុចមួយយើងកំពុងតែធ្វើឲ្យខុសបណ្ដាំរបស់អ៊ីម៉ាមឆាហ្វអ៊ីហើយយើងក៏អត់តាមមជ្ឈបរបស់អ៊ីម៉ាមឆាហ្វអ៊ីហើយធ្វើឲ្យមានការលំបាកដល់យើងទៀតយ៉ាអរគុណច្រើនដល់សារយើងពេលវេលារបស់យើងចិត្តអស់ហើយហើយយើងដូចជាចង់ជាតិឆ្ងាយពីប្រធានបទនេះតិចពាក់ព័ន្ធទៅនឹងការលើកឡើងឧស្សាហ៍ពីមុនពាក់ព័ន្ធទៅនឹងការសិក្សារៀនសូត្រពីច្បាប់អ៊ីស្លាមនៅទីនោះនឹងចង់បន្តសួរឧស្សាហ៍បន្តិចដោយសារតែកន្លងមកយើងឃើញថាមានការលើកឡើងឬក៏គំនិតខ្លះគិតថាការដែលចង់ទៅរៀននៅមកកាសនឹងអត់សោះចង់ទេមកកាសនេះចង់ទៅតែធ្វើអ៊ីបាដាតហាជីទេបើអត់មានអ៊ីបាដាតហាជីទេអត់សូវចង់ទៅនឹងទេអាចថាជួនកាលគេថាខ្លាចមកកាសអីវិញអញ្ចឹងណាអញ្ចឹងឧស្សាហ៍អាចបញ្ជាក់បន្ថែមតិចទៀតបានទេពាក់ព័ន្ធទៅនឹងការរៀននៅទីនោះហ្នឹងអ្វីខ្លះដែលយើងយកមករៀនហ្នឹងរហូតដល់អ្នកខ្លះគេខ្លាចទៅវិញណា
តកតងទៅនឹងសកលវិទ្យាល័យឬក៏ការរៀននៅក្នុងមស្ជីតហារ៉មក៏ដូចជាការរៀននៅកន្លែងផ្សេងៗដែលជុំវិញមកកាសនោះឬក៏មឌីណានោះសិនបញ្ហាតកតងនឹងកម្មវិធីសិក្សាដែលគេសិក្សាខ្ញុំមិនបានដឹងនៅសកលវិទ្យាល័យផ្សេងៗទេប៉ុន្តែដូចខាងស្តាយូសុសអីគាត់រៀននៅរីយ៉តអាហ្នឹងវាអាចខុសគ្នាបន្តិចតួចក្នុងការសិក្សាប៉ុន្តែតាមបទពិសោធន៍ដែលខ្ញុំមានហើយខ្ញុំធ្លាប់សិក្សានៅយើម៉ាស្លាមីយ៉ាសកលវិទ្យាល័យអ៊ីស្លាមម៉ាឌីណានេះគឺអ្វីដែលយើងសិក្សាបើសិនជាសភុហាឌីសវិញសភុហាឌីសគឺយើងសិក្សាអំស៊ូណានអប៊ីដាវូតធីរមីស៊ីណាសាអ៊ីអ៊ីប៊ូម៉ាយ៉ាហើយនឹងយើងសិក្សាអំពីសាហេមូស្លីមនិងសាហេបូខារីទៅតាមលំដាប់បូខារីមូស្លីមចុះមកក្រោមវិញណាចុះមកក្រោមវិញអញ្ចឹងមកអានេះគឺយើងសិក្សាចំណែកហ្វិកកោះគឺយើងសិក្សាអំពីអ្វីគឺយើងសិក្សាអំពីមហិបទាំង4ណាអំពីមហិបទាំង4ហេតុអីបានគេដាក់គោលមហិបទាំង4អញ្ចឹងដោយសារថាគេគិតថាយើងទៅពីប្រទេសយើងនីមួយៗគឺយល់ច្បាស់អំពីមហិបនៅក្នុងប្រទេសយើងអញ្ចឹងទៅដល់នោះដើម្បីឲ្យយើងស្វែងយល់នៅក្នុងមេធាបផ្សេងៗទៀតគឺគេបង្រៀនយើងទាំង4តែម្ដងហើយគីតាបវិទេយ៉ាស់មុជតាហេតវ៉ានីហាយ៉ាស់មុកតាសិតរបស់អ៊ីប្នូរុសនៅក្នុងមេធាបម៉ាលីគីតែគេយកមកបង្រៀនយើងអាហ្នឹងប្រៃតិកតោះហើយចំណែកតាវស៊ីតតាវស៊ីតអ៊ីប្នូកាស៊ីតតាវស៊ីតតូបេរីតាវស៊ីតគូរទូប៊ីតាវស៊ីតបាហ្កាវីប៉ុន្តែអ្វីដែលជាគោលហ្នឹងគឺតាវស៊ីតអ៊ីប្នូកាស៊ីតដែលគេយកមកធ្វើជាគោលពាក្យច្រើនក៏ប៉ុន្តែអ្វីដែលគ្រូប្រើឲ្យយើងដូចអានមានគូរទូប៊ីអ្នកខ្លះក៏បើខ្ញុំរៀននៅតានាវីគឺរៀនគីតាតាវស៊ីតយ៉ាឡាឡេនរបស់អ៊ីម៉ាមស៊ូយូទីយ៉ាឡាឡូឌីនស៊ូយូទីហើយនឹងគ្រូរបស់គាត់ហ្នឹងហ្នឹងគឺជាបញ្ហាផ្នែកសិក្សាហើយបើយើងមើលផ្នែកហ្វិកកោផ្នែកតៅហេតផ្នែកតៅហេតគឺគេបង្រៀនយើងឲ្យកាន់អាគីដារបស់សាឡាត់តើសម័យកាលរបស់ណាប៊ីតាប៊ីអ៊ីតាប៊ីតាប៊ីគេកាន់យ៉ាងម៉េចគេដាក់មកហើយយើងអាចស្វែងយល់ទៅក្នុងអាគីដាស់នឹងបានដោយយើងសិក្សាអំពីហាឌីសហើយយើងមើលទៅលើអកវ៉ាលទេសនៈរបស់ឧឡាម៉ានៅសម័យនោះដែលគេបង្រៀនតៅហេតដែរដូចអ៊ីម៉ាមម៉ាលីក៏និយាយចឹងគាត់ថាមហាលណាអាយុអ៊លលីមុនណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហ្វិកឌូណលអាគីដាស់គាត់ថាมันអាចទទួលយកបានទេណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបង្រៀនយើងអំពីហ្វិកក៏ហើយអត់បង្រៀនតៅហេតឬក៏គោលជំនឿឬក៏អាគីដាស់ដល់យើងគាត់ថាมันអាចទទួលយកបានទេអញ្ចឹងបើវាមានដែរយើងមើលទៅខាងលើហ្នឹងគេកំពុងតែការរបៀបហ្មងអញ្ចឹងទាំងអស់ហ្នឹងយើងមើលអញ្ចេះវិញសួរថាកាលដែលពីមុនមកយើងឃើញនៅស្រុកទេសរបស់យើងបួសថ្ងៃអារ៉ាហ្វាក៏ដូចជាបួសថ្ងៃអាសូរ៉ាគឺអត់មានទេថ្ងៃអាសូរ៉ាភាគច្រើនគឺធ្វើជាមូនៅម៉ោង2ហើយនាំហេហូបតែម្ដងដោយមានបញ្ជាក់អំពីហាឌីសដោយមានបញ្ជាក់អំពីហាឌីសដាអ៊ីហ្មុងកាណាថាសំពូរបស់នាប៊ីនោះហ្នឹងក៏ឈប់នៅភ្នំយូទីហើយក៏នាំនេះធ្វើបបោហូបក៏ប៉ុន្តែអ្វីដែលយើងនាំមកពិតប្រកបក្រោយពេលដែលយើងមានការសិក្សានៅទីនោះគេប្រាប់ទៅយើងអាចបួសនៅថ្ងៃហ្នឹងឥឡូវហ្នឹងមនុស្សរីករាលដាលថ្ងៃអារ៉ាហ្វាស់ពីមុនមកយើងអត់ដឹងថ្ងៃណាថ្ងៃអារ៉ាហ្វាស់នេះគេច្រើនថ្ងៃវិចសោមយើងនាំគ្នាវិចសោមហូបណាពេញណាពេញណាធម្មតាដល់ឥឡូវហ្នឹងក៏នៅមានក៏ប៉ុន្តែវាហាំដេលឡាជាច្រើនគឺគេយល់គឺគេត្រៀមឲ្យសួរគ្នាទៀតថ្ងៃនឹងថ្ងៃអីតើថ្ងៃអារ៉ាហ្វាស់យ៉ាងម៉េចឃើញទេអាហ្នឹងគឺជាផុសតាងមួយដែលបញ្ជាក់អញ្ចឹងបើសិនជាយើងដឹងថានេះវាគាត់តែមួយពីរវាអាចបញ្ជាក់ថាជាការពិតអញ្ចឹងយើងនៅមានការឆ្ងាយឆ្ងល់និងសង្ស័យទៅលើអ្វីផ្សេងៗទៀតដែរឬក៏អីអត់បានចាំឆ្ងាយឆ្ងល់ហើយក៏សង្ស័យទៀតដែរមើលទៅពីចំណុចហ្នឹងទៅយើងដឹងហើយ
ណាពីចំណុចហ្នឹងគឺវាគ្រប់គ្រាន់សម្រាប់ធ្វើជាផុសតាឲ្យយើងជឿជាក់ថាយើងអត់មានវង្វេងទៅណាទេហើយនៅមកកេះនឹងមទីនេះហេតុអីបានជាការកោចំហនៅត្រង់ចំណុចមួយយកអ្វីអ្វីបរិសុទ្ធអំពីនប៊ីសាឡឡោះហើយសាឡាមយកមកអនុវត្តទីព្រោះនោះគឺជាទីកន្លែងចេញបើសិនគេបណ្ដោយឲ្យអ្វីអ្វីរសាត់ទៅតាមអ្វីដែលមាននៅក្នុងសង្គមផ្សេងឬនៅក្នុងប្រទេសផ្សេងដែរមានន័យថាអត់មានពីណារក្សាបាននៅអ្វីដែលទៀតដើមរបស់នប៊ីយើងសាឡឡោះហើយសាឡាមទេឃើញទេអញ្ចឹងអាការឃ្លាតឆ្ងាយអានេះវាគឺជាបញ្ហាអញ្ចឹងដោយឧស្សាហ៍របស់យើងអបូកើតនឹងទុនសោះអីគាត់បានលើកពីថ្ងៃមុនថាអ៊ីម៉ានវានឹងវល់ទៅមាឌីណាវិញដោយសារអ៊ីម៉ានចេញពីណាអ៊ីម៉ានវាមិនដែលមិនតក់យើងនៅនេះទទួលបានអ៊ីម៉ានមុនអ្នកនៅមាឌីណាទេអញ្ចឹងនៅកន្លែងនោះគឺជាកន្លែងដែលបញ្ចេញអ៊ីម៉ានតាមរយៈការចេញទៅប្រទេសផ្សេងៗរបស់សាហាបរ៉ាឌីយ៉ាឡោះអានហ៊ុំអញ្ចឹងចុងក្រោយនឹងវល់ទៅណាវិញគឺមានអានៅទីនឹងទេអញ្ចឹងដោយយោងទៅលើហាឌីសទាំងអស់ហ្នឹងទៅរាជរដ្ឋាភិបាលក៏ដូចជាអ៊ូឡាម៉ាគេប្រកាន់យកនៅគោលជំហរដែលសុតសុតអំពីនប៊ីសាឡឡោះអាឡៃវ៉ាសាឡាមហើយស្រុកទេសរបស់គេបើទោះជាគេកាន់មហិបអេមបាលីជាគោលប៉ុន្តែកោលហេមបាលីខ្លះហ្នឹងគឺគេអត់បានអនុវត្តទេគេអត់យកអនុវត្តខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ថាសម្បេះយ៉ាងហ្សាវ៉ាទុលអស្បាបអញ្ចឹងក្រោយពេលដែលសម្បេះយ៉ាងអាសាតហើយគេហាមយើងសម្បេះយ៉ាងអញ្ចឹងនៅក្នុងមហិបអេមបាលីបើទោះជាសម្បេះយ៉ាងតះយុលតះយទុលមេសជីតតះយទុលមេសជីតក៏គាត់ថាអត់ដែរព្រោះថាតាហាមហើយគឺអត់បានទេប៉ុន្តែមហិបឆាហ្វអ៊ីក៏ថាហ្នឹងមានមូលហេតុចឹងសម្បេះយ៉ាងបានអញ្ចឹងអ៊ូឡាម៉ានៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីគឺគាត់ថាកោលរ៉យាទេសនាដែលត្រឹមត្រូវនៅក្នុងមីសាឡាស់នេះគឺយោងទៅតាមមហិបណាឆាហ្វអ៊ីអញ្ចឹងគេអត់និយមទៅក្នុងហ្នឹងសំខាន់មានដលិលនឹងការយល់នឹងត្រូវជាមួយនឹងសុនណាហើយនឹងត្រូវនឹងកូរ៉ានគឺគេយកអាហ្នឹងពីព្រោះគេចង់រក្សានឹងសុនណាអានេះគឺអ្វីដែលខ្ញុំឆ្លើយនឹងសំណួរដែលថាកម្មវិធីសិក្សាក៏ដូចជាអ្វីអ្វីសិក្សានៅទីនោះហ្នឹងគឺរបៀបម៉េចគឺខ្ញុំអាចបញ្ជាក់តែប៉ុណ្ណេះបើមានកន្លែងណាវារៀងដូចមិនសូវច្បាស់យើងអាចសួរបន្តទៀតបានអល់ឡោះអាឡាយ៉ាអរគុណច្រើនអឺចឹងយើងឃើញថានេះគឺជាការលើកឡើងរបស់វិក្រមរបស់យើងហើយយើងឃើញថាទាំងអស់នេះសុទ្ធតែជាការយល់ច្រឡំហើយអាចនិយាយបានថាស៊ីជ្រៅមិនទាន់ដល់ចឹងទៅឬក៏ដឹងមិនច្បាស់ពាក់ព័ន្ធទៅនឹងការសិក្សាក៏ដូចជាការរៀបចំគោលដៅរបស់យើងណាការរៀនសូត្រអញ្ចឹងយើងគួរតែជំរុញដល់កូនចៅពិសេសយុវ័យទាំងអស់គួរតែព្យាយាមធ្វើយ៉ាងណាឲ្យមានឱកាសទៅសិក្សាស្វែងយល់អំពីឥស្លាមនៅប្រទេសអារ៉ាប៊ីសាអូឌីតឬក៏យើងហៅថាមក្កាមាឌីណាពីព្រោះយើងដឹងហើយថាទីនោះគឺជាកន្លែងវាចុះវ៉ាហីណាកូរ៉ានចុះនៅទីនោះកន្លែងបោះពងកូរ៉ានគឺនៅម៉ាឌីណាកូរ៉ានបញ្ចុះនៅម៉ាឌីណានិងមក្កាម៉ាឌីណាដែលយើងឃើញថាសូរ៉ាមក្គីសូរ៉ាម៉ាដានីគឺទឹកដីដែលហារ៉ូម៉ែនទឹកដីដែលបញ្ចុះអល់កូរ៉ានបញ្ចុះទឹកដីដែលនប៊ីសាឡឡោះអាឡៃហ្វសាឡាមរស់នៅអញ្ចឹងកូរ៉ានសុនណាត្រូវបានថែរក្សាយ៉ាងល្អឥតខ្ចោះនៅមក្កានៅម៉ាឌីណានោះឯងអញ្ចឹងបើយើងចង់យល់ច្បាស់ហើយយើងគួរតែដឹងថាគ្មានណាអាចយល់អំពីអល់កូរ៉ានជាសាហបាទីហើយគ្មានណាយល់អំពីសម្ដីសាហបាទជាងកូនចៅរបស់សាហបាទនៅទីនោះដែរអញ្ចឹងការយល់ដឹងនៅទីនោះគឺអាចយើងបានយើងអាចនិយាយបានថាស៊ីជ្រៅប៉ុតប្រកបអូស្តាយូសុសរសារទៅភ្នាក់វិដេកអញ្ចឹងជួបយូស្តាយូសុសឃើញថាទៅហើយមកទៅហើយមកអញ្ចឹងអូស្តាលឿនស្តាយូសុសហៅស្តាយូសុស
Assalamualaikum. សាយូសជាចុងក្រោយនេះតើមានអ្វីចង់បន្ថែមឬក៏យោបល់ចុងក្រោយនៅកម្មវិធីរបស់យើងសម្រាប់បងប្អូនកំពុងទស្សនាទេ? تفضل. យ៉ាសំជើញ។មកហើយអត់ឮ។យ៉ាសបកាត់ تفضل សាសំជ័យយាសម្រាប់លិនចុងក្រោយគឺលិនរំលឹកទៅចំពោះពុំអ៊ីស្លាមទាំងអស់ថាយើងត្រូវតែគោរពនិងឲ្យតម្លៃយ៉ាងយ៉ាងខ្ពង់ខ្ពស់ទៅចំពោះទឹកដីដែលអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបានហារ៉មអល់ឡោះយោម៉ាអានខលកសមាវ៉ាតវលអរ្ដទីទឹកដីដែលអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបានតាំងពីថ្ងៃដែលអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបង្កើតមេឃហើយនិងផែនដីមកម្លេះណាអញ្ចឹងគឺឡាយយូសមិនឲ្យមិនហោរសឲ្យនរណាម្នាក់កាប់ដើមឈើឬក៏ប្រមាញ់បាញ់សត្វឬក៏ដេញសត្វបង្អើលសត្វនៅទីនោះហើយឬក៏បង្ហូរឈាមនៅទីនោះឬក៏មានបំណងអាក្រក់នៅទីនោះឡើយគឺហើយក្នុងហាឌីសនាប៊ី sallallahu alaihi wasallam បានបញ្ជាក់ថាចូលពួកអ្នកកុំបែរមុខទៅគិបលាត់នៅពេលដែលអ្នកបត់ជើងតូចឬក៏បត់ជើងធំឬក៏បែរខ្នងបត់ជើងតូចឬធំនេះគឺជាអាដាបនិងសិលធម៌និងគោរពនិងឲ្យតម្លៃទៅបៃតិលហារ៉ាមឬគឺជាគិបលាត់របស់យើងទាំងអស់គ្នាដូច្នេះហើយប្រការទាំងអស់នេះគឺយើងត្រូវតែជៀសវាងនៅពេលដែលយើងបត់ជើងតូចឬក៏បត់ជើងធំសូមកុំបែរទៅទិសគិបលាត់ឲ្យសោះនេះគឺនប៊ីសាឡឡោះសាឡាមហាមយ៉ាហើយអ្នកដែលនៅទីនោះគឺអាដាបនិងសិលធម៌របស់ពួកគេមិនឲ្យកាប់ដើមឈើដែលដោះទៅខ្លួនឯងនៅទីនោះហើយដូចឬក៏បាញ់សត្វសត្វព្រាបដេញមកហើធ្វើបាបឬក៏សត្វផ្សេងៗនៅទឹកដីហរ៉មដូចទួននៅមហាអាសនៈឡើងពីជ្រុងណាដល់ជ្រុងណាពីទិសខាងណាដល់ទិសណាដែលបានកំណត់ដោយអល់ឡោះស៊ុបហានាហូវ៉ាតអាឡាតាំងពីថ្ងៃដែលអល់ឡោះស៊ុបហានាហូវ៉ាតអាឡាបានបង្កើតផែនដីមកម្នេះអញ្ចឹងទឹកដីមកកាសគឺជាទឹកដីដែលនៅក្នុងក្រអៅបេះដូងរបស់យើងទាំងអស់គ្នាហើយនឹងគឺជាគិតឡើងរបស់យើងអស់គ្នាសូមអរគុណអល់ឡោះស៊ុបហានាហូវ៉ាតអាឡាឲ្យយើងទាំងអស់គ្នាបានទៅសម្បះយ៉ាងនៅទីនោះឲ្យបានច្រើនច្រើនដោយសារយើងបានដឹងអំពីហាឌីសនៃយើងសល្លោះអាលីសាឡាមដែលលិនបានលើកពីកណ្ដាលមកគឺថាមួយបកទូស្មើនឹង 100,000 ឯណោះអូយ៉ាអល់ឡោះយ៉ាអល់ឡោះយ៉ាអល់ឡោះអល់ឡោះហុំរ៉ូសុកណាអស់សឡាហ្វីមស្ហារ៉ាមយ៉ាទីពិសេសគឺទៅបំពេញរកុនហាជីឬក៏អ៊ុំរ៉ះនៅក្នុងខែបូអ៊ីនឆាឡោះអញ្ចឹងអរគុណច្រើនគឺនេះហើយនឹងសូមលើកដេតាសំណាងមែនតែននឹងពោសំណាងលៀបសការៈអំពីអល់ឡោះស៊ុបហានាវតាឡាចំពោះកូនសិស្សដែលបានកំពុងតែបន្តការសិក្សានៅក្នុងសាកលវិទ្យាល័យអ៊ុមមុលកូរ៉ានៅទីក្រុងមក្កាពួកគេនៅទីនោះដូចជាផ្ទះរបស់ពួកគេក៏ដូចជានិស្សិតដែលបានកំពុងបន្តការសិក្សានៅក្នុងទឹកដីរបស់នប៊ីមហាម៉ាត់សុលឡាហ៍អាលីវសាឡាមដែលជាទឹកដីល្អប្រសើរបំផុតលើផែនដីទី2បន្ទាប់ពីមក្កាអលមុករម៉ាអញ្ចឹងនេះគឺជាអ្នកម៉ាត់លៀបសការៈដ៏ធំធេងអំពីអល់ឡោះស៊ុបហានាតាឡាហើយយើងក៏មិនត្រូវភ្លេចគុណទៅចំពោះរាជរដ្ឋាភិបាលសាអូឌីដែលបានចំណាយអ្វីទាំងអស់សម្រាប់កូនសិស្សនិងផ្ដល់អាហារូបករណ៍ទាំងការស្នាក់នៅទាំងប្រាក់ខែទាំងការចំណាយចាយសម្បត្តិយន្តហោះមកលេងស្រុករៀងរាល់ឆ្នាំផ្ដល់ឲ្យធ្វើហាជីហ្វ្រីចង់និយាយថាលឹះលុបណាអញ្ចឹងទាំងអស់នេះគឺមានតែដឹងគុណនិងសុំទៅអើអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យឋានៈដឹកនាំរបស់ប្រទេសនេះទទួលបានសុខស្លាមាត់តាំងពីដុនយ៉ារហូតដល់អាខិរ៉ាត់យ៉ា
ព្រោះដោយសារយើងដឹងគុណនប៊ីតណណាហើយមិនដឹងគុណអរគុណមនុស្សលោកអ្នកនោះក៏មិនដឹងគុណអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដែរអូលិនសូមអាហ្វនិងសូមចប់តែប៉ុណ្ណេះវបិលឡាហ់តោហ្វីកវលហ៊ីដាយាអស្សឡាមុអាឡៃគុំរ៉ហ្មាតុលឡោះវបរកាតុសឡាមរ៉ាតុលឡោះអូស្តាតយូស៊ុហ្វលឺអត់លឺនៅសំឡេងនោះលឺនៅលឺហើយអេថ្ងៃនេះខ្ញុំមិនវល់អត់ដេកលោកថ្ងៃនេះចង់គ្រៀងកលលួនអ៊ីនធឺណិតយ៉ាយ៉ាសូមការផ្ដល់ផ្ញើចុងក្រោយឧស្សាហ៍មុននឹងយើងបញ្ចប់វត្តសូមជ័យអូខេអញ្ចឹងមុននឹងបញ្ចប់នឹងសូមពេល2-3វិនាទីចុះដោយសារលិនរអាក់អូលតិចមិញឥឡូវវាដំណើរការបានល្អជើងនឹងសូមបន្ថែមបន្តិចអំពីពាក់ព័ន្ធរឿងថាការចោតប្រកាន់ការលឺថាមតិមួយចំនួនពាក់ព័ន្ធនឹងមកកាមឌីណាឬទឹកដីសាអូឌីនឹងវាបង្វែងឬក៏វាចូលមកនិយាយរហូតដល់ឮពាក្យចាមរាមទៀតថាទឹកដីមកកាសនេះសម័យណាប៊ីគឺហាមអត់មានកាហ្វេចូលបានគ្រប់សម័យកាលទាំងអស់រហូតដល់ការកាត់ដោយសាអូឌីនេះធ្វើកន្លែងសម្រាប់ពួកកាហ្វេតទៅចូលបានមានធ្វើវាងសម្រាប់ដាជែលចូលអានឹងសរការលើកឡើងដែរបំភ្លឺពីព្រោះយើងទៅមើលអាយ៉ាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាដល់អល់ឡោះថាយ៉ាអ៊ីយូហ៊ឡាឌីណាអាមានូអ៊ីននាមលមុជរីគីណានាជីសុនហ្វឡាយក្របុលម៉ាស្ជីដអល់ហារ៉ាមបាដាអាមីហ៊ីមហាដាក្នុងអាយ៉ានេះអល់ឡោះតាមពីសម័យណាប៊ីអនុវត្តដល់ថ្ងៃគីយ៉ាម៉ាត់អញ្ចឹងពិតណាស់អ្នកមុជរីគីមិនអាចចូលទៅក្រុមមកកាសបានឡើយហើយអ្នកដែលថារដ្ឋាភិបាលអារ៉ាប់សាអូឌីធ្វើវាងមួយសម្រាប់ទទួលដាជែលក្នុងថ្ងៃគីយ៉ាម៉ាត់អសម្រាប់ទទួលដាជែលឲ្យចូលដើម្បីចង់បំផ្លាញកាសបាននេះនេះជាការលើកឡើងមួយដ៏ខុសឆ្ងាយណាស់រីឯការមួយទៀតដោយទុនម៉ាត់បានទុនមហាម៉ាត់ហាសានបានលើកឡើងពាក់ព័ន្ធនឹងរឿងការរៀនការអីនេះបងប្អូនមួយចំនួនក៏យល់ថានៅមកកាសគឺជាទូតទឹកដីសាអូឌីនេះឯងគឺវង្វេងដោយសារការរៀនមនោគមក្រៅឯណាមកចូលរីឯការរៀនតែត្រឹមត្រូវមានតែការរៀននៅកន្លែងមួយទូចឯងដែលតតតួនពីមុនយើងថាទៅរៀននៅមកកាសរៀននៅមកកាសណារៀននៅភូមិមួយឲ្យឈ្មោះថាហៃសូឡៃម៉ានីតាមរយៈមានឧឡាម៉ាក់មួយដែលគេកាន់ថាគេគិតថាឧឡាម៉ាក់ហ្នឹងមួយគាត់ដាក់ត្រឹមត្រូវតាមពិតនេះជាទស្សនៈមិនត្រឹមត្រូវទេទួនម៉ាក់ទួនម៉ាក់ហាសានក៏បានលើកឡើងយ៉ាងខ្វល់ខ្វាយហើយតាមពិតគ្រប់សកលវិទ្យាល័យទាំងអស់នៅទឹកដីអារ៉ាប់សាអូឌីនេះតាជាសកលវិទ្យាល័យអ៊ីស្លាមដែលបង្រៀនអ៊ីស្លាមមិនថាឡៃនៅម៉ាឌីណាថាឡៃនៅមកកាសមិនថាឡៃនៅរីយ៉ាដសិតតារៀនអំពីគីតាបរបស់អាលីសុនណាពិតប្រាកដគីតាបរបស់សាឡាហ៍ជាក់ស្ដែងបើរឿងតៅហេតវិញនៅសកលវិទ្យាល័យឡិនវិញនៅរីយ៉ាដវិញគឺរៀនអំពីអាគីដាតូហាវីរបស់អ៊ីម៉ាំអប៊ូយ៉ាហ្វាអតូហាវីដែលឧឡាម៉ាមិនថាឡៃខាងសាឡាហ៍មិនថាឡៃខាងអាឆអ៊ីរ៉ាមិនថាឡៃខាងណាទទួលស្គាល់ទាំងអស់គឺគុតុបគុតុបសិតតែឧឡាម៉ាល្បីៗរីឯគីតាបហាឌីសវិញមូស្តឡាហ៍ហាឌីសរៀនតដ្រីបរ៉ាវីរបស់អ៊ីម៉ាំសយូទីរៀនរបស់តះឌីបុលកាម៉ាលតះឌីបុតះឌីបរបស់អ៊ីប្នុហាជីរអាល់អាស្កាឡានីហ្វាតុលបារីទាំងអស់នឹងសិតតែគីតាបរបស់ឧឡាម៉ាទាំងអស់ឧឡាម៉ាដែលគេទទួលស្គាល់ទាំងអស់ចឹងការយល់ថាសាអូឌីនេះនាំមករៀនខុសវង្វេងអានឹងគឺជាការលើកតតគ្នាខ្លាចដូចថាកົບទៅមុខប្រយ័ត្នមានពោះតាមពិតអត់តខ្លួនឯងទៅផងគឺខ្លាចដោយសារគេបលាការបលារបស់អ្នកដទៃនឹងអ្វីដែលលោកចង់ចូលរួមនៅយុគនេះហើយក៏លោកសូមអាប់ដេតដោយសារយុគនេះអ៊ីនធឺណិតរបស់លោករៀងរអរលដោយសារចាំភ្លេងនៅទីនេះអញ្ចឹងសង្ឃឹមថាតតួនមិនបងប្អូនទាំងអស់ជាពិសេសបងប្អូនដែលគិតថាខ្លាចតរៀននៅមកកាសម៉ាឌីណាហុងវេហ្នឹងគឺអ្វីដែលទួនមូហាម៉ាត់ហាសាន់និងអ្វីដែលលោកបានលើកឡើងនិយាយច្បាស់លាស់ហើយអំពីមុខររ៉ោឬក៏វិញ្ញាសាដែលរៀននៅតាមសាកលវិទ្យាល័យនៅសាអូឌីទាំងមូលគឺដូចគ្នាទាំងអស់រៀន4មកថារៀនអំពីគីតាបសុនណារៀនអំពីអ្វីគ្រប់យ៉ាងដែលឧឡាម៉ាមកពិភពលោកទទួលស្គាល់ទាំងអស់អញ្ចឹងសង្ឃឹមថា
ថ្ងៃយប់នេះបងប្អូននឹងពិចារណាឡើងវិញសូមសូមចំពោះបងប្អូនដែលមានទស្សនៈមិនល្អទៅលើឧឡាម៉ាសាអូឌីឬក៏ទៅលើប្រទេសអារ៉ាប់សាអូឌីរដ្ឋថៃបាលទាំងមូលតែម្ដងអញ្ចឹងសង្ឃឹមថាយើងទាំងអស់គ្នាឌូអាណាឌូអាចំពោះអល់ឡោះស៊ូបហានហ៊ូតាឡាសង្ឃឹមឲ្យអល់ឡោះនឹងគេហៅថាអនុញ្ញាតឬក៏អ៊ីវិនឲ្យយើងគ្រប់គ្នាដើម្បីយើងទៅជួបទឹកដីមកកាសទឹកដីដ៏មូលានេះនៅពេលខាងមុខទៀតគ្រប់គ្រាទាំងអស់អ៊ីនសាអល់ឡោះវបិលឡាហ៊ីតោហ្វិកវលហ៊ីដាយ៉ាវស្សាឡាមុអាឡៃគុំវរ៉ហ្មាតុលឡាហ៊ីវបារកាទូវ៉ាឡៃគុំសាឡាមវរ៉ហ្មាតុលឡាហ៊ីវបារកាទូអលហាំឌូលីឡាហ៍ចឹងអរគុណច្រើនដល់ឧស្តាតដែលជាវាគ្មិនដែលបានចូលរួមបកស្រាយយ៉ាងបោះក្បាយនៅចំងល់ក៏ដូចជាចំណត់បញ្ហាមួយចំនួនក៏ដូចជាហ្វាឌីឡាតនិងឧត្តមភាពនៃទឹកដីទីក្រុងមកកាសអលមុករ៉ាម៉ាដែលជាទឹកដីជាតំបន់គីបឡាតរបស់អ្នកមូស្លីមនៅជុំវិញពិភពលោកអញ្ចឹងសង្ឃឹមថាកម្មវិធីនៃរដូវនេះអាចធ្វើឲ្យបងប្អូនរបស់យើងបានយល់ដឹងបានស្គាល់កាន់តែច្បាស់អំពីទឹកដីមកកាសទឹកដីហរ៉មមួយនេះហើយសង្ឃឹមថាអល់ឡោះស៊ុបហានវតាឡានឹងឲ្យយើងទាំងគ្នាមានលទ្ធភាពមានលទ្ធភាពអាចទៅស៊ីយ៉ារ៉ានៅផ្ទះរបស់អល់ឡោះតាឡាបានទៅដល់បៃតិលលហារ៉មដើម្បីបំពេញនៅកាតព្វកិច្ចហើយយើងទាំងគ្នាអ៊ីនសាអល់ឡោះហើយក្នុងកម្មវិធីយប់នេះដែរសូមបញ្ជាក់ប៉ុណ្ណេះប្រសិនបើមានការរអួលខុសឆ្គងសូមមេត្តាខន្តីបៃតោសដោយសារតែមានចំណុចខ្វះខាតច្រើនតើតោះអ៊ីនធឺណិតក៏ដូចជាកម្មវិធីទាំងមូលផងដែរអញ្ចឹងសូមមេត្តាអធិស្ឋានហើយសង្ឃឹមថាយើងទាំងគ្នានឹងជួបគ្នាក្នុងកម្មវិធីនេះជាថ្មីម្ដងទៀតក្នុងប្រតិបត្តិផ្សេងទៀតអ៊ីនសាអល់ឡោះសម្រាប់ថ្ងៃនេះសម្រាប់ពេលនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះវបិលឡាហ៊ីតោហ្វិកវលហ៊ីដាយ៉ាអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៍វ៉ាបារកាតូវ៉ាអាឡៃគុំអស្សឡាមុអ៊ំរ៉ហ្មាតុលឡាហ៍